ខ្ញុំមានអ្នកខ្លះតែងតែថាខ្ញុំពូសិកាយើងតែយួនតាមខ្ញុំបាទចាំតាំងពីខ្ញុំចូលសង្គម Facebook មកខ្ញុំនិយាយថាយួនខ្ញុំថារឿងអីមិននិយាយបើខ្ញុំមើលឃើញតាំង50ឆ្នាំមុនហើយឥឡូវវាខ្លាយជាការពិតអាហ្នឹងក៏សម្រាប់បងប្អូនបញ្ហារបស់យើងគឺមកពីហ្នឹងឯងបាទសូមអរគុណលោកពូមែនតើតកតងនឹងបានចូលរួមក្នុងកម្មវិធីរបស់យើងថ្ងៃនេះតាមពិតអ្វីដែលលោកពូបានលើកឡើងហ្នឹងគឺជាអ្វីដែលយើងឃើញគឺការពិតតែម្ដងបច្ចុប្បន្ននេះអ្វីដែលយើងឃើញថាចំនួនរវាងខ្មែរនិងខ្មែរហ្នឹងគឺបាទសូមជម្រាបសួរបងមេធីណាផងដែរបាទសូមជើញបងសូមជើញបន្តិចបាទសូមជើញបងបាទសូមជើញបងសូមជម្រាបសួរលោកពូទាំងពីរហើយក៏ជម្រាបសួរបងប្អូនជនជាតិខ្មែរទាំងក្នុងនិងក្រៅប្រទេសដែលតែងតែតាមដានរកម្មវិធីផ្សាយរបស់ ANZ TV របស់យើងខ្ញុំតាំងពីដើមរហូតដល់បច្ចុប្បន្នហើយអ្វីដែលយើងមោទនភាពដែលខ្ញុំបានកម្មវិធីជាមួយលោកពូបានដែលមានវិជ្ជាជនរៀងជ្រេក៏ប៉ុន្តែមិនហើយថាបណ្ដាត់បណ្ដោយឲ្យជ្រេតាមអាយុនោះទេហើយប្រិយមិត្តនៅទស្សនិកជនរបស់យើងចែកទៅសួរខ្ញុំថាទេលោកពូសិទ្ធាថាទៅដល់ណាបាត់ហើយក៏និយាយទៅលើរឿងយួនប៉ុន្តែព្រឹត្តិការណ៍យួនបែរទៅបាត់លោកពូសិទ្ធាថាមិនអីទេតារាដែលលើកពីបញ្ហាយួននោះមិនទៅណាឆ្ងាយពីទស្សនិកជនទេតែតែរឿងលើកពីបទពិសោធន៍ជាមួយយួននោះដូចច្រើនហើយហើយអ្វីដែលយើងមោទនភាពនោះដៃគូលោកពូសិទ្ធាថាបាទគឺលោកពូកេងលិះអាយុបាទថាខុសគ្នាតែតិចតួចតែបែរអាចខុសគ្នាតិចតួចទេព្រោះបើយើងគិតថាដាក់ឆ្លងកាត់សង្គមនោះបែរប្រហាក់ប្រហែលគ្នាហើយបាទលំបាកប្រហាក់ប្រហែលគ្នាអញ្ចឹងបាទតែបទពិសោធន៍ច្រើនតទៅនឹងយួនអញ្ចឹងបងប្អូនប្រិមិត្តយើងក៏តែងទូសួររកពីព្រឹត្តិការណ៍យួនបែរបាត់លោកពូសិទ្ធាថាតែមិនអីទេតែថាលោកពូគាត់ជាប់គេហៅថាទូច្រើនអញ្ចឹងហៅថាអញ្ចឹងនឹងលេីពេលវេលាតាមពុយចិត្តពូឲ្យចូលក្នុងកម្មវិធីនេះហ្នឹងហើយអញ្ចឹងឯងនេះខ្ញុំសុខសប្បាយធម្មតាទេបាទអរគុណដែលលោកគាត់ទៅបាទសូមថ្លែងអំណរគុណដល់បងបានចូលរួមក្នុងកម្មវិធីផងដែរហើយក៏សូមបន្តនេះគឺខ្ញុំបាទសូមជួបជាមួយនឹងប្រិមិត្តបន្តិចមុននឹងយើងលើកវិធានបទនៃកិច្ចពិភាក្សាក្នុងថ្ងៃនេះបាទអញ្ចឹងជាដំបូងនេះខ្ញុំបាទក៏សូមជម្រាបសួរដល់បងសំមែនច័ន្ទផងដែរបាទសូមជម្រាបសួរដល់បងលក្ខណាខាងពីអូស្ត្រាលីផងបាទហ្នឹងហើយបាទសូមជម្រាបសួរបងសំអេងសំអ៊ីងបាទហ្នឹងហើយបាទពីផាំងបរាំងផងព្រោះដោយសារគាត់សេវាសាបរាំងសុភើត្រៃវៀងណាបាទហ្នឹងហើយសូមជម្រាបសួរលោកពូលោកពូរ៉ែនពេនផងបាទហ្នឹងហើយសូមជម្រាបសួរអ្នកមីសខុនពីចម្ងាយផងបាទហ្នឹងហើយសូមជម្រាបសួរបងម៉ៅតុនផងដែរបាទសូមជម្រាបសួរបងហៀងសុកបាទសូមជម្រាបសួរបងស្រីប៉ែនស្រីមុំផងហ្នឹងហើយបាទបងសូមជម្រាបសួរបងមេងខៀងឆេងបាទហ្នឹងហើយសូមជម្រាបសួរដល់បងស្រីចន្ទាខេមបាទហ្នឹងហើយសូមជម្រាបសួរបងបាទសូមជម្រាបសួរបងថៃសុងម៉េងបាទហ្នឹងហើយសូមជម្រាបសួរដល់បងរដ្ឋាផងដែរបាទសូមជម្រាបសួរបងលក្ខីសែមបាទនឹងសូមជម្រាបសួរបងប្អូនប្រិយមិត្តដែលកំពុងទស្សនាការផ្សាយរបស់យើងក្នុងទាំងអស់នៅពេលនេះបាទសូមបងប្អូនមេត្តាជួយ like និង share ផងដើម្បីឲ្យបងប្អូនទៅទៀតគាត់បានតាមដានទស្សនាការផ្សាយរបស់យើងខ្ញុំនៅពេលនេះបាទបាទអញ្ចឹងតកតងជាមួយនឹងប្រធានបទរបស់យើងនៅថ្ងៃនេះយើងសូមលើកឡើងតកតងជាមួយនឹងហេតុអ្វីបានជាលោកហ៊ុនសែននៅតែបន្តសង្គ្រាមជាមួយខ្មែរមិនគិតអំពីប្រទេសជាតិយើងឃើញកន្លងមកហើយគឺតកតងជាមួយនឹងអ្វីដែលលោកហ៊ុនសែនគាត់មានសារគម្រាមតាមកំចាត់អ្នកប្រឆាំងរហូតដល់ជាពិសេសនឹងគឺលោកផនផណានៅក្នុងប្រទេសថៃនេះតាមមានថាតាមកំចាត់ឆ្លងឈីបតែម្ដងវាយអ្នកក្នុងស្រុកមិនអស់ចិត្តឲ្យដល់លោកតាក់ដល់លោកហ៎រងើបមួយវាយមួយហ៎បើមិនជាតាក់បានយកមកថែទាំបីបាច់ថែរក្សាតែបើមិនជាប្រឆាំងនឹងគឺត្រូវថ្មងហើយវាយមួយងើបមួយវាយមួយងើបពីរវាយពីរហើយបន្តមកទៀតតកតងជាមួយនឹងក្រោមរបបដឹកនាំរបស់គាត់ហ្នឹងអ្វីដែលយើងសង្កេតឃើញមានអង្ញាមានគ្រូជោគជ័យមួយចំនួនហ្នឹងមានដើរបោកប្រាស់ពលរដ្ឋបើបោកប្រាស់ពលរដ្ឋមានន័យថាគឺអ្នកដែលទឹកភ្នែកហ្នឹងគឺពលរដ្ឋតែមានន័យថាគាត់ចាញ់បោកលោកអង្ញាក្រោមរបបលោកហ៊ុនសែនហ្នឹងគឺច្រើនមែនតើឃើញតែពលរដ្ឋគាត់ស្រាក់ទឹកភ្នែកយំស្រែកគ្រប់កន្លែងទាំងអស់មិនថានៅទីក្រុងមិនថានៅស្រុកស្រែទេគឺអ្វីដែលយើងឃើញគឺបងប្អូនប្រិយមិត្តដែលកំពុងទស្សនាការផ្សាយរបស់យើងខ្ញុំគឺឃើញហើយអញ្ចឹងមានថាអ្វីដែលជាទុក្ខលំបាករបស់បងប្អូនរបស់យើងនៅក្នុងប្រទេសកម្ពុជាគឺច្រើនណាស់ហើយគាត់និយាយក្នុងស្រុកគឺមិនបានទេអញ្ចឹងបានយើងនៅក្នុងក្រៅប្រទេសនេះបានចូលរួមដើម្បីចងក្រងជាគេហៅថាជាទូរទស្សន៍
តាមផេកតាមមីឌីអីបានដើម្បីនិយាយទៅឋានៈដឹកនាំរបស់លោកកុនសែនអញ្ចឹងតកតងជាមួយប្រធានបាតថ្ងៃនេះគឺខ្ញុំសូមលើកជូនលោកពូកិញនេះមុនដើម្បីចំណាប់អារម្មណ៍តកតងនឹងអវ័យតើហេតុអវ័យបានជាលោកហ៊ុនសែនគាត់នៅបន្តសង្គ្រាមជាមួយនឹងខ្មែរគ្នាឯងមិនគិតទៅវាយយួនមិនគិតទៅវាយអ្នកនៅក្រៅប្រទេសនេះវាយតែខ្មែរគ្នាឯងហើយតើគាត់ក្នុងចិត្តរបស់គាត់នឹងគាត់គិតពីប្រទេសជាតិដែរឬទេឬក៏គាត់មិនមែនជាគាត់រាល់ថ្ងៃហ្នឹងគាត់បំរើគេហៅថាបំរើពលរដ្ឋខ្មែរអត់ស្រឡាញ់ទឹកដីខ្មែរអត់ឬក៏គាត់មិនមែនទេបច្ចុប្បន្ននេះបាទអញ្ចឹងសូមគោរពជ័យលោកពូបានថ្ងៃបាទបាទអរគុណច្រើនបាទខ្ញុំជម្រាបសួរបងប្អូនកូនខ្មែរក្នុងប្រទេសក្រៅប្រទេសនិងប្រសង់ជាទីសក្ការៈព្រមទាំងបងប្អូនលោកគ្រួយហើយនិងបងប្អូនដែលបានជួបគ្នាពេលនេះបាទខ្ញុំបានសូមឆ្លើយនឹងសំណួរគួយថាតើហេតុអ្វីបានហ៊ុនសែនគាត់ធ្វើសង្គ្រាមជាមួយខ្មែរគ្នាឯងអញ្ចឹងវាអត់ចម្លែកទេរយៈពេល53ឆ្នាំការរស់នៅរបស់ខ្ញុំជាមួយហ៊ុនសែននេះគឺហ៊ុនសែនចាត់ខ្មែរនេះជាសត្រូវសុពូជផ្លាត់នៅមន្ទីរ100ខ្ញុំនៅមន្ទីរ101នៅឯក្នុងភូមិភាគពីយប់កាត់នៅភូមិភាគបូព៌ាអញ្ចឹងគឺភូមិភាគបូព៌ាគេចាត់ទុកខ្មែរនេះជាសត្រូវរបស់បកប្រជាជនអញ្ចឹងបានជាបញ្ហារបស់យើងនេះគឺខ្ញុំសូមបញ្ជាក់ជូនថាខ្ញុំអាយុ10ខ្ញុំអាយុ4ឆ្នាំជីតាខ្ញុំនិយាយគឺគាត់តែងតែភៀសខ្លួនចេញពីកណ្ដាប់ដៃយួនវៀតមីញដែលមានសៀនុជាអ្នកកម្ចាត់សៀនុគឺអ្នកកម្ចាត់ខ្មែរណាដែលប្រឆាំងនឹងយួនវៀតមីញអញ្ចឹងក្នុងរបបសៀនុគឺយើងបានឃើញហើយថាគាត់សម្លាប់អ្នកណាខ្លះអ្នកស៊ីមរៀប57អ្នកដែលត្រូវសៀនុយកទៅចងបាញ់ចោលនៅទំពាំងកលឹងដោយសារប្រឆាំងនឹងយួនកុម្មុយនីសអំពីពួករណសេរួបរួមជាតិវៀតមីញដែលមានកៅតក់នៅខេត្តស៊ីមរៀបមានទៅច្រើនណាស់អញ្ចឹងបានជាបញ្ហាយើងគឺវាមាននៅតាំងពីខ្ញុំអាយុ4ឆ្នាំរហូតដល់ខ្ញុំអាយុ6ឆ្នាំគាត់ចាប់ដាប់ឈួនទៅសម្លាប់ចោលដោយសារចោតដាប់ឈួនក្បត់ជាតិព្រោះដាប់ឈួនប្រឆាំងនឹងយួនដាច់ខាតដាប់ឈួនមិនឲ្យយួនឈរជើងនៅលើទឹកដីកម្ពុជាដាប់ឈួនគាត់បដិញ្ញាថាបើគាត់ស្លាប់គឺយួនអាចនៅបានតែបើគាត់នៅរស់គឺយួនអាចនៅបានអញ្ចឹងបានជាបញ្ហានេះចេះតែកើតឡើងហើយបកប្រជាជននេះគឺចាត់ទុកខ្មែរជាសត្រូវជាខ្មាំងរបស់បកកាលណាមានបកប្រជាជនគឺត្រូវកំទេចខ្មែរអស់អានេះគឺដែលខ្ញុំនៅជាមួយគឺគេចោតអញ្ចឹងមកហើយរហូតដល់ខ្ញុំបានជួបជាមេភូមិក៏គេឲ្យមេភូមិនេះធ្វើសកម្មភាពជាប្រចាំតាមដានកងឈប់ដូចកងឈប់បាទគ្រួសារមួយទៅគ្រួសារមួយអ្នកណាមិនធ្វើបានសមាជិកបកប្រជាជនគឺឲ្យគ្រួសារនោះឯកោមនុស្សនោះគឺជាមនុស្សឯកោចេញពីសង្គមអញ្ចឹងគឺយើងបានឃើញទាំងអស់គ្នាហើយអានេះខ្ញុំមិនកាន់តែបញ្ជាក់ជូនទេអញ្ចឹងគឺក្នុងរបបសង្គមរាជនិយមគឺមានសីហនុមួយតែគាត់កាងឲ្យយួនរហូតមកទល់សម័យប៉ុលពតក៏ក្រុមប៉ុលពតនេះក៏គេកាងឲ្យយួនដែរព្រោះម៉េចអ្នកណាដែលជាខ្សែស្រឡាយយួនគឺអ្នកនោះគេបានរស់រៀនគេមានអំណាចគេមានសិទ្ធិជន់ស្បែកសគឺគេមានសិទ្ធិឯស្បែកខ្មៅគឺទឹកជាខ្មាំងមកអានឹងគេឲ្យពើហ្នឹងស្បែកខ្មៅគឺខ្មាំងមកខ្មែរគឺជាខ្មាំងអញ្ចឹងបានជារហូតមកទល់ឥឡូវនេះគឺរបបនេះគឺអត់បានទៅណាឆ្ងាយទេមកដល់រណសេរួបរួមជាតិកម្ពុជាវៀតមីញនិងវៀតកុងគេរួមគ្នាមកគឺខ្មែរយើងគឺចាត់ទុកជាខ្មាំងហ្មងដែលហ៊ុនសែនធ្វើសពថ្ងៃគឺជាគោលការណ៍របស់ប្រជាជនប្រជាជនគេចាត់ទុកថាខ្មែរនេះគឺជាខ្មាំងជាសត្រូវរបស់យួនហើយបើសិនណាជាខ្មែរនេះនៅឈោជើងក្នុងប្រទេសគឺយួនមិនអាចគ្រប់គ្រងទឹកដីខ្មែរបានទេអាហ្នឹងគឺគោលការណ៍របស់គេអញ្ចឹងហ្មងបាទគឺទូទៅហ្មងបាទមិនសួរទៅសខេងសួរទៅស្អាយឈុំសួរទៅទៀបាញ់ទៅគឺខ្មែរគឺជាខ្មាំងបាទអញ្ចឹងគឺឲ្យតែអ្នកណាប្រកាន់ចរិតជាតិជាខ្មែរគឺគេកំទេចហើយអញ្ចឹងបើអ្នកណាគេទុកជាជនឱកាសនិយមជាស្បែកសជាយួនជាចិនគឺគេមានសេរីភាពដូចសម័យក5អញ្ចឹងចាមចិនយួនគេអត់ទៅក5នេះខ្មែរទេជាបតបកិច្ច2គឺតបកិច្ចក5ផងតបកិច្ចយោធាផងបាទអញ្ចឹងបានជាខ្មែរយើងដាច់ដៃដាច់ជើងស្លាប់ពីនេះកម្មសពបែបយ៉ាងតែចាមចិនយួនគឺគេរស់នៅជួបជុំក្រុមគ្រួសារសបៃកូនគេបានរៀនធ្វើអ្នកធំរហូតទល់ឥឡូវហើយទោះបីជាចាប់ពីច្បាយស្រុកទៅគឺអ្នកនោះទើបតែមានសញ្ជាតិយួនបានឈរជើងបាននៅក្នុងប្រជាជនគឺដូចជាវាយខេតច្បាយអីគឺទៀនតើអ្នកឯងជាប់ជាសញ្ជាតិយួនបានដូចឃឹមប៊ុនសុងដូច
tôi ni sật ta kia phụng mđai kia chi yun hay ba ban kia thưa chi vai khẹt chăng ban kia bạn hà của chúng cứ khmãi cứ khmăng trâu tới trút phiếc khluôn chọl sọc kụp bẹp yang cứ đòi xa phèn ca bạc dị chọn ni kì chắt tục tha khmãi chi khmăng đai hun sên thưa sập ngày ni cứ chi gol ca របស់ bạc dị chọn cầm tích khmãi ở bọn tức đây ỏi yun đâm bay kụp kro chăng chúng mือ phèn ca sai sâm al nâng yeng sapha lai sập ngày cứ gật thưa mấy อันนี้ว่าแผนการยุนคือกับเชื่อบ้านขนมมาขนมมาแค่คืออ้อยบ้านมาโรยไม้ตีอ้อยยุนจังบ้านเชียปัญหาสับไงนี่คือเชื่อปรีบอยเยิ้งคือในขนมแผนการบอยยุนคือกินช่วยมาแค่คือไม้บ้านมาโรยไม้ตีสำหรับอ้อยยุนโปรยนำรายการบอยยุนมาโรยไม้ตีเอ็กไซต์คือมาเปื่อนสลังขนมมาแค่คือคือไม่อ้อยบ้านอ้อยยุนนำมาแค่มาเปื่อนสลังเตรียมไซต์เตรียมทมอจังยุนกินตะการไอ้คือให้ในแค่จะเจ๊คือกีโครงตุกได้มาเมินประมุ่ยเปลือนน่ะฮัตตาคือสำหรับเอายวนดำปือหอยขมายคือเกี่ยดอยดำตีจังเตียงเนื้อแค่ปริวิเฮก็ดูขี้เนี้ยเตียงเนื้อนะก็ดูขี้เนี้ยคือกี้โครงตุกสำหรับโปรเจกต์ไอแค่กี่ประกาศคือเตาแต่ประกวดได้วินิจฉัยตัวเอายวนดำตำนำกสิกรรมเกี่ยวปือเกี่ยปลายเกี่ยประกาศคือไงกี่ประกาศเป็นตีอ่ะบ่าโปรขมายมันเมียนซิดดำขมายเมียนซิดรวนเนื้อได้กับนักล้วนขมายเมียนซิดกันกับอาจารย์นักเรียนตีบ่าจังบางเกี่ยติงเตี้ยกับกิบเอาติงได้กับกิบเอาจังสมย่อมสมประดมตือปะปิจิจุนทางเป็นนี่กิโรเรื่องนั้นปะปิชังกิกรรมติดปะปิชังไงอนาคตคือปะปิจิจุนคือเตากิกรรมติดได้แล้วเอาแต่นี่เองเจียสิงเจียทำไมเอาแต่นี่เองมันปะโดสิงเจียเตาจิจุนเตาจิจันติคือปะปิจิจุนกิกรรมติดได้สับไงนี่เนี่ยหน้าก็ได้เอาแต่การอัตยานบันทำไมคือกิกิทุยตุกบกปนิญจากบการอัตยานบันจุนคือเนี่ยนุกอายุรวมเนื้อเลือดได้ทำไมบานจังบางเชียร์ปัญหาบ่อยยืงหล่อหดหมดตัวเลยปีสมัยสิอันนี้เป็นเชียร์ดำจะเป็นปีสมัยสิอันนู้นเมาเกิดขมายกบฏเชียร์หมอดอลแล้วบ่อปอลโป๊ดก็ขมายกบฏเชียร์หมอดอลสมัยคุณแซนนี่เฮ้ยก็ขมายกบฏเชียร์หมอดอลคุณมาในเชียร์ก็ขมายในแต่เชียร์ขมายกบฏเชียร์ที่พวกเชียร์แผ่นจ้าปะยี่จวนกีจัดตุกขมายเชียร์มนุกกล้าสมกุ้งเชียร์มนุกได้เติมกับจัดกับติดอ๋อจังบางเชียร์ขมายยืงเวียบีตัวนี้ต่อปูต่อโบโดยขยมนี่เวียใบโบเมาคือตั้งปีตาโหดดอลปุกละปุกมาดอลปูขยมเตี้ยมาดอลโกนขยมเตี้ยก่อนเนื้อเชี่ยกรมก็บาดเจียตัดได้จังบานเชี่ยปัญหาบ่อยยืมเหมือนไอจอบบานที่คือสิเกียมดีเวียตะกำจะมวยนึ่งระบบฟาซียุนฮานอยได้เมียนมาให้จิตตากับติดขมายเจงปีติดได้กับนาคล้วนกับจัดขมายอ้อปีแผ่นตีปีพบโลกกับจัดขมายอ้อบานใบโยกตึกใดนุกสำหรับการรวมในรบยุนจังบานเชียปัญหายืงในบังเดลิซับเชียงมวยเลียนกรุษาให้เลิกนี่สถานตูดหนังกองซุลที่ร่วมเคลียจมวยนิคมจนยุนได้เนื้อลือตึกใดขมายนิคมจนเจียยุนถึงอ๋อที่เอาที่บังเอาเมียนสลาเรียนดับใบเอาโกนยุนบานเรียนในภายในขนมบังเดลิซับเมียนสกโกเมียนสกปงเมียนกระปงล้วงเมียนไข่โพสัตหนังไข่บัตรบ้องเกลียบจำสลาเรียนเอาโกนยุนบานเรียนบานไก่ปลายจีเพียบดำใบโจรวมกันกลางเงี้ยในขนมสุนกงจีนี้แล้วกี่เอายุนบานสลาเรียนดำใบปลอดกลางเงี้ยเอาโกนเจ้ายุนดำใบเรียนโซนหนังประกอบกลางเงี้ยเอาเมียนจีเพียบละอ้อภาษาจังไอ้ขมายยืนวิ่งคือปัดบานโดยกี่ตีขมายยืนคือโจสลาเรียนตรึกบ้องฮอกสับมือขนมมาไข่นี่ได้โกนยมในเรียนให้โกนเรียนนะเชียร์ไล่ตรึกบังมาพยายามเหมือนน้องมาแข่งจังบางยืนเพียงลุยบังคือโกนอัดบานเรียนดิไอ้ยวนคือทางกองสุลกีให้นังทางทางตูดนังนี่กลุ่มยวนสมัยยืนอันยิ่งสมจวนนันตาวเวทยืนยิ่งนี่กลุ่มยวนเพราะไม่พวกนี่กลุ่มยวนกีบานก่อการเตอร์เชียฉบับมวยคือกีเรียนเพียซายวนพร้อมกีเรียนเพียซาทำไมพร้อมดับใบกันกลางเงี้ยสำหรับตัวตรางในปฏิกิริยาแต่ตามอาณาณิคมแบบไม่ระบายุนแต่หุ่นแตนกับปงรีบจอมนั่งหุ่นมันแน่กับปงแต่คือวิชีวิทัดเปล่าประสับไงคือยืนบังยังบางเชียร์ทำไมยืนนี่คือกบฏเชียร์ต่อปุ้ยต่อโบหลอดมาตัวเลยไอยุนกีเตอร์เชียร์เนี่ยสนาหาเชียร์กีเนี่ยสลังเชียร์ตัววิ่งยังบางเชียร์ปฏิกิริยานี้วิ่งรงครัวรงตุกสับแบบยังดอยซาแต่แผ่นการะบายุนแต่เมียนหุ่นแตนหุ่นมันแน่กับปงอันเวอย่างเชียสไดบมพัดคือกีเอายืนนี้จีจวนโดยยืนกีฮาจวนกล่าวสังคม
ខ្មែរគឺជាមនុស្សក្រៅសង្គមបាទហើយយួនគឺជាមនុស្សដែលអាចគ្រប់គ្រងរស់នៅលើទឹកដីខ្មែរបានហើយខ្មែរមិនអាចរស់នៅបានទេអានេះជាផែនការបកជាជនព្រោះខ្ញុំនៅទី101គឺលោកសុតបាទលោកមិត្តសុតគេអ្នកប្រកាសអញ្ចឹងទៅបើសិនណាយើងមិនដើរតាមផែនការបកប្រជាជនទេគឺគេកំទេចចោលអញ្ចឹងគឺអ្នកណាក៏ដោយឲ្យតែតាំងខ្លួនជាខ្មែរអ្នកស្នេហាជាតិគឺអៀងសេរីនិងហៅនាំហងអ្នកសម្លាប់ហើយសូនសេននិងសុងសុងនៅខាងពីយកខ្ញុំសុំសុំគេមានសម្លាប់បាទអញ្ចឹងបានជាបញ្ហាយើងគឺនៅតែរកម្មរកក្នុងវិវាទកម្មនយោបាយពីនិគមយួននិងនិគមខ្មែរគេឲ្យយើងនេះជានិគមខ្មែរវិញបាទអញ្ចឹងយើងនេះជាម្ចាស់ប្រទេសទៅបង្កើតសមាគមគេយើងវាអត់ត្រូវព្រោះយើងម្ចាស់ប្រទេសយើងមិនអាចទៅកើតនិគមជនខ្មែរនិគមជនយួននិគមជនចិនទៅជាទឹកដីចម្រុះទឹកដីរួមយើងអត់ទៅចិត្តអញ្ចឹងបានជាមិត្តសុនសេននោះគេកំទេចពួកយើងនេះគឺដោយសារយើងតវ៉ាមិនព្រមចូលនិគមជនខ្មែរគេឲ្យយើងនេះតាំងខ្លួនជានិគមជនខ្មែរឲ្យទៅជាកុំឲ្យនិយាយពីម្ចាស់ប្រទេសអានេះគឺដែលខ្ញុំរស់នៅគឺគេឲ្យយើងនិយាយយើងជាម្ចាស់ប្រទេសទេបាទដូចហ៊ុនសែនធ្វើសម្ងៃអ្នកណាតាំងខ្លួនជាម្ចាស់ប្រទេសកើតសារាយអើយដោយតាំងខ្លួនជាម្ចាស់ប្រទេសគឺគេត្រូវតែកំទេចដែរព្រោះជាផែនការរបស់ប្រជាជនបាទតែមានយួនគេនេះរៀបចំគម្រោងនេះបាទសូមអរគុណសូមជូនអត់លឺសាសាយពូបាទសូមអរគុណលោកពូហ្នឹងឯងអញ្ចឹងអ្វីដែលលោកពូលើកឡើងមកគឺជាចំណុចមួយដែលខ្ញុំចាប់អារម្មណ៍ហ្នឹងគឺតាក់ទងជាមួយនឹងរបបដឹកនាំរបស់លោកហ៊ុនសែនក៏ដូចជាហ៊ុនម៉ាណែតហ្នឹងគឺនៅក្រោមរបបដឹកនាំរបស់គណៈបព្វជិជនហើយគណៈបព្វជិជនហ្នឹងគឺជាគណៈបកដែលយួនបង្កើតឡើងហើយអញ្ចឹងអ្វីទាំងអស់ដែលលោកហ៊ុនសែនក៏ដូចជាលោកហ៊ុនម៉ាណែតឬក៏សមាជិករបស់គណៈបព្វជិជនទាំងអស់គឺមានការស្ដាប់បញ្ជាពីក្រុងហាណូយក្រុងហាណូយនឹងគឺយួនតែម្ដងអ្វីដែលយើងឃើញឥឡូវតកតងមួយចំណុចមួយនេះអ្វីដែលខ្ញុំចាប់អារម្មណ៍នឹងហើយខ្ញុំចង់សុំសួរលោកពូស៊ីថាថាបន្តិចតកតងនឹងចំណុចមួយនេះតើយុទ្ធសាស្ត្ររបស់ផែនការរបស់យួនរបៀបណាក្នុងការគ្រប់គ្រងគណៈបព្វជិជនឲ្យរឹងមាំរហូតមកដល់បច្ចុប្បន្ននេះព្រោះដោយសារយើងមើលទៅគឺរបៀបនៃការដឹកនាំរបស់យួនដែលគ្របសង្កត់លើគណៈបព្វជិជននៅបច្ចុប្បន្ននេះគឺរឹងមាំមែនទែនมันអាចទម្លុះបានសូម្បីតែសមាជិករបស់គណៈបព្វជិជនក្នុងប្រទេសហ្នឹងក៏នៅតែគ្រប់គ្រងគណៈបព្វជិជនគ្រប់គ្រងសម្ដេចហ៊ុនសែនគ្រប់គ្រងតកូលហ៊ុនបើនិយាយចំគឺគណៈបព្វជិជនគ្រប់គ្រងការពារតកូលហ៊ុនហើយឲ្យដឹងថាសមាជិកមួយចំនួនក្នុងជួររបស់គណៈបព្វជិជនហ្នឹងក៏ដឹងដែរថាគណៈបព្វជិជនគឺបង្កើតឡើងដោយគេហៅថាយុនហាណូយប៉ុន្តែហេតុអីក៏ជាសមាជិកនៅក្នុងនឹងនៅតែគ្រប់គ្រងលោកហ៊ុនសែនក៏ដូចជាគណៈកុលហ៊ុននឹងដារ៉ាប់មិនអាចងាកចេញបានទេអានេះខ្ញុំចង់សុំសួរលោកពូហេតុអីបានជាសមាជិកទាំងអស់របស់គណៈបព្វជិជននៅតែគ្រប់គ្រងលោកហ៊ុនសែនក៏ដូចជាតកុលហ៊ុនក្នុងការដឹកនាំប្រទេសព្រោះដោយសារតាមពិតគណៈបព្វជិជនមានសមាជិកច្រើនណាស់មិនជឿរឿងអ្នកផ្សេងជឿរឿងតែតកុលហ៊ុនអានេះជាអ្វីដែលខ្ញុំចង់សុំសួរលោកពូជួយបកស្រាយឲ្យបងប្អូនប្រិមិត្តរបស់យើងបានដឹងតិចទាក់ទងនឹងហេតុផលអ្វីបានសមាជិករបស់គណៈបព្វជិជននៅតែគ្រប់គ្រងតកុលហ៊ុនដឹកនាំប្រទេសបានសូមគ្រប់ចិត្តពូបាទបាទសូមថ្លែងអង្គមព្រះដេចគុណគ្រប់ព្រះអង្គប្រជាពលរដ្ឋខ្មែរវាមិនមែនរឿងអីជាពិបាកយល់ទេយើងខ្ញុំតែងតែលើកឡើងបើនារាគ្រប់គ្រងគណៈបព្វជិជនបន្តតែនិគមយួនអញ្ចឹងវាយើងមានរឿងអីខ្លាចអាមួយថ្មីថ្មីដែលមកនិយាយចំនួនម៉ណែតនៅអង្គការសហប្រជាជាតិក៏វាគ្រប់គ្រងដែរតែបើយើងជាខ្មែរយើងសួរសើវានៅកណ្ដាលវាទេយើងមិនអាចគ្រប់គ្រងអានេះអាខ្វាក់ហ៊ុនសែននឹងវាចេញមកពីការយួនរៀបចំវាចេញមកពីអា79យួនឆ្លៀនពៀនហើយយើងដឹងហើយថាការពេលចូលមកហ្នឹងណាសង្គមអន្តរជាតិក៏ថាយួនឆ្លៀនពៀនហ្នឹងហើយសពថ្ងៃគេធ្វើអីខុសពីការឆ្លៀនពៀនឆ្លៀនពៀនគឺគេតាមកំចាត់ខ្មែរហ្នឹងហើយហើយអាពួកអស់ហ្នឹងវាក្រាន់តែយួនដល់តួចំនួនយើងណាហ្នឹងហើយដែលយើងពិបាកណាពិបាកថាពេលដែលយើងតវ៉ាទៅគេថាគេដើរគេនាំនៅសន្តិភាពជូនខ្មែរហើយអាពួកហ្នឹងពេលមានជាខ្មែរវាបងប្អូនខ្មែរបើវាជាខ្មែរទៅតែដឹងហើយតើចំណន់ណាដែលមានស្ទូបយន់ពេញស្រុកខ្មែរនោះនៅចំណន់ណាដែលមានអាពួកអាគណៈបព្វជិជននេះណាវាតាមតែបំផ្លាញខ្មែរប្រៃឈើអស់គ្រប់បែបយ៉ាងហើយវាអត់មានរឿងឲ្យផ្លាយទេពួកដែលគ្រប់គ្រងគណៈបព្វជិជននឹងយើងជាខ្មែរมันអាចទៅរួចមកហើយថាมันអាចទៅរួចព្រោះយើងត្រូវទៅយល់បញ្ហាមួយកម្ពុជាការរំដោះខ្លួនពីយួននោះវារួចទៅហើយពេលដែលអ៊ុនតាក់ចោះពេលសន្ធិសញ្ញាប៉ារីនឹងគេរំដោះរួចទៅហើយ
ไว้ยกยูนเจนให้บอมโอนขมายก่อนต้องให้ถ้ายูนเมียนแต่เจนไอ้เวียยังตายแต่ลือเสวะเจนแต่ไอ้สันธานนั่งให้จังเวียเสวะเมียนราชนาสมปองเวียเรียบจำหายอ่อนนั่งแต่เป็นต่อไปเจนเต้ไอ้ยังเอาชนะปะนั่งมาการนำนายขนงกาโทรภาเก่าอุ่นเปิลเวียโจมาไปบัดเวียโจมาเวียเปียไปย้ายเวียเมียนในกรมยูนคอมตรอเดียจังหวัดบางขยมเมินเนี่ยนาได้คอมตรอชนะปะประชาชนขยมเมือท่าชีสตรอระบบปุยสักมายังจำปัจจัยแต่โยปุนี่เจนนำไปรักษาตึกใดให้เรียกเธอมาเลยเยอะก็โดยนี้ได้จะตามแต่กำจัดยังบำเพ็ญยังนำไปปลอมตึกใดเยอะแต่ยังขมิ้นจำเริ่มนาเต้งานนี้ขยมส่งเฉลี่ยออกกะจำเรียบบอมโอนมาเรื่องเกิดได้เงี้ยเนี่ยคละที่เจ้าทางขยมให้จิตกรรมติบาจะนอนโปรโปรได้นะมีนไปคละเต้ขยมในจีกาปีโปรโปรนั่งขยมจองบอกสายออกฉบับงานนี้นะนำไปเอาบอมโอนจูดปีมาให้จิตตายุ่นบอมโอนยังเมื่อกัมพูชามันเข้าปีการทัวร์สังเครียมก็เรียกทบงเจียงที่นะกัมพูชาพวกคางขมายก็หอมยุนก็หอมนั่งเบื้องกลางใจบอมร้ามาให้จิตตาพวกคอมมิวนิตี้ลิงมาให้จิตตาโลกสไลจังปีอันดูจันนั่งเชื่อเรื่องปิดให้ยังเมื่อครอยแหล่โปดกัดเตาโจได้โจเชื่อนั่งขนมและขณะทากัดจังบอมโจจมวยคอมมิวนิตี้นั่งได้ซากัดยกกำลังพวกโซเวียตพวกอาจารย์นั้นนะลำใบบำรามาให้จตาเกนั้นดังโลกสลายนะยืมมือท่าตาก็เรียกขังเชื้อเขาคนนี้นะครับเกจบังจิตสักเกนได้ตาบ่งเห็นเชื้อเนาะแต่มาเราสับไงบอมโอนเคยนะก็เรียกขังเชื้อนะเนียนบัดบองเตอร์ประเทศนามุ้ยตัวกรามตาเชียกรมนิตาประเทศเวียดมันเชื้อเลื้อนกบันตาตึกได้เวลาสาบานให้ย้อมมือเคยท่าโปรยโพดกัดเตอร์โจคางกับพวกกรมนี้นั่งขนมและขณะนั่งไอ้จังเชียกรมนี้สักก้อให้จังหายบานเชียจะนอนโปรยโปดยังกึศทาแต่ยวนบังคับคณีเวียโจมาอาจจะสปรามนั่งนะตั้งเป็นเวียจับจะนอนปรางอะไรจะนอนประมาทประมองอะไรคือถ้าเกี่ยชื่อออกกะออกกะแบบบังโจปุ๊บแบบมาไม่จะตาเบี้ยโดยบังกอดเลิกลาวช่างไอ้ไอ้ประมาณเนี่ยขณะนักน้อมพวกพวกระบอโปรยโปดนั่งสัจจะจาระคำยวนนั่งจังหายบานเชียเวียขนมฉนวนโปรโปรนั่งเบื่อเธออ้อยคำไปเชียร์เตอร์จีนรุนรุสำลับก็สำลับอ้อยอัดก็อัดให้ไม่มีหนักปอดจีเนตดักนอนตัวคอเตอร์เขาเตอร์ติดมันจะให้บานเชียร์ฉนวนโปรโปรนั่งโปรโปรนั่งตามสไบรกยกปัวอากรรมบิบาลนะได้เชียร์นุกนงระบายวนตามสำลับโยชนเชียร์ยวนสำลับไอเตอร์ไอจังขนมและขณะนั่งยืนกระทาเบอร์ซันจิคเมียนยวนรมลมโปรโปรสับไงนี่กรันแต่คำไปเชียร์ขนมก็มันนิสสกอได้นะโดยเชื่อกอร์เรคังเชิงจังโดยเชื่อคุยบาจังแต่ตึกได้ยังเป็นเหมือนบาดก็ตรอยังก็เหมือนบาดยุนก็เมียนสโตปิงสอกมายุนก็เมียนอีกุมปิงสอกมาจังยุนเป็นเมื่อเคยเป็นเมื่อเคยท่าดำใบอ้อยเธออ้อยซีจมเร็วมาจวนเทียดกรอยปิดดังโลกสไรคังซาเทนาราไทยเมื่อเธอแต่ดังก็มันนิลาได้มันเธอตามเบียดจังยังดังท่าอันนั้นเจเจตนาระบอบยุนเปิดประกาศนะบางสัญญาเมียนเจตนาบางยุนนะผู้เก้าสมัยนั้นยำปราบเตออาควะคนสานายยำท่าอ่านนี่เป็นแมนจิบบำรามาประยอยเชิดสักไม่ได้บ่เวียบำราประยอยเชิดสักไม่เกมียนกาบอชนาตรมตรึกในก็เหมือนบัดยุนก็เหมือนโจลถ้าให้ไอ้ก็เวทุระพะกำเปิลตามปิดยังบัดประชิดบัดไอ้กรีตั้งปีกำเปิลมาเลยยุนมีชี้ชวนยังตั้งปีนังมาเนาะแล้วงานการจะนอนอ่ะปุ๊บมีเรียบจำสำลับยังมาซาเลยเราไปเบียมันต่อเรียบจอมากอปรามนั่งมาซาเทียบไปเลยไปจัดมอสมบูรณ์อันนั้นยังดังมาได้ถ้าโอ้อันนั้นให้ได้สับไงนี่ตุ่มสูงจำทำไมให้ได้บางทีปะเชียร์จนเราความตรอทีเนี้ยเกนั้นพวกอันนั้นเป็นเชียร์ยุนละนั่นยังและบางให้เป็นเชียร์ยุนละบะเบียเชียร์ขมายนั้นเบียมันได้เราเบียดเบียนเราเหมือนสับได้เลยแต่ยังใช่อันนั้นบางนายให้ตามจับตามจองคือให้ตามรอเรื่องดอลลาร์นี่สิเราไทยเราไอ้เก็บอันนั้นไม่ตามบัมพลายปูซาสมาแต่ไม่ยอมตัดได้ยังไงไม่ตัดปัญหาไงไอ้ขยมบางจะเรียบเอาไอ้ขยมท่าสำคัญระบอบหน้ากระดอยไปตราแต่เมียนเนี่ยเชียนในยมและดักนอมสระไอ้ยืมต่างอ้อคนนี้ขยมตายแต่เลือกปรับแต่จะเรียบบอกเอาหน่อยอาแซมเป็นแมนจะมาเรียกเชียนในยมเทคือเชียนมันนึกในยมอำนาจให้อำนาจเบี้ยนั่นนะประกอบเราเบี้ยคืออายุจังเวดาจำบัดก็กระจายบำรามให้จตาอยู่ไหนให้สอบไงนั่งเบียบบำรามให้จตาอยู่ไหนชุ่มวิญวีนั่งสัตย์ยุนติดตั้งปปุนวีตั้งโกนวีนั่งเชียนในกุมยุนติดให้เวดาตัวจมูกยืนจิกไม่
ដល់អញ្ចឹងយើងជាខ្មែរត្រូវគេតាមសម្រាប់តាមមកសាហើយមកសាទៀតតម្រងតបានដូចកែមលៃវាប្រឡេះតបាត់ហើយវាសល់ស្អីវាសល់តែពួកអានិកុមយុនដែរសឹកលោកអូនសួរខ្ញុំហ្នឹងហើយថាហេតុអីបានជាពួកវាឡើងតែគាំទ្រព្រោះវាជាយួនបើវាជាខ្មែរយើងបារម្ភអីហេតុអីយើងមិនបារម្ភបើអាស្តូបយួនបើពេញមកអស់ហើយហើយអានោះនាំយួនប្រមាណ10000ទៅជាខ្មែរហើយឥឡូវហ្នឹងរបៀបវាកងវាវាត្រួតត្រាខ្មែរខ្ញុំលើសូររបាយការណ៍ស្រុកខ្មែរថាពេលធ្វើអត្តសញ្ញាណម្ដងម្ដងបានបានរស់នៅហ្នឹងអាយួនវាធ្វើឲ្យវាមានបានអចិន្ត្រៃយ៍ម្បាក់មកធ្វើម្ដងទៀតឯខ្មែរយើងត្រូវដល់10ឆ្នាំទៅធ្វើម្ដងទៀតអញ្ចឹងវាអាច control វាអាចមើលដឹងច្បាស់ថាបើយួនវាឲ្យជានៅអចិន្ត្រៃយ៍អញ្ចឹងនរណាដែលធ្វើ10ឆ្នាំម្ដងវាដឹងថានៅហ្នឹងជាខ្មែរបាត់អញ្ចឹងវាចែកសង្គមនឹងច្បាស់ប៉ុនវាណាយួនឯងតាមពិតយើងម្ចាស់ទឹកម្ចាស់ដីមិនត្រូវតែធ្វើបាននោះនៅជើអចិន្ត្រៃយ៍អត់ត្រូវធ្វើណា10ឆ្នាំម្ដងតែវាចែកច្បាស់ដើម្បីហេតុអីដើម្បីវាពិនិត្យឲ្យត្រឹមត្រូវថានរណាជាខ្មែរនរណាជាយួនអញ្ចឹងបើយួនវាធ្វើឲ្យអចិន្ត្រៃយ៍ក៏ឲ្យហើយបើយើងជាខ្មែរ10ឆ្នាំទៅធ្វើម្ដងវាដឹងថាអូអានឹងពួកនឹងជាសាជាខ្មែរហើយអញ្ចឹងវាចែកដាច់ហើយទឹកដីនឹងវាយកបានហើយដល់ពេលអញ្ចឹងហើយបានជាវាតាមតែបំផ្លាញយើងមកដល់សប្ដាហ៍ហ្នឹងបងប្អូនខ្ញុំមិនមែនមិនដឹងទេខ្ញុំនៅអាមេរិកខ្ញុំមិននៅដូចជំនាន់បងកែនេះក៏មិនប៉ិតតែខ្ញុំមកអាមេរិកណាខ្ញុំប្រាប់ជម្រាបទៅខ្ញុំដឹងអាយុនឹងតាំងពី71ដែលខ្ញុំតែងតែលើកឡើងវាប្រើល្បិចស្លាប់ខ្មែរមិនស្អីមិនហើយសប្ដាហ៍ហ្នឹងវាប្រើល្បិចដូចតែគ្នាហ្នឹងហើយល្បិចវាបោកប្រាស់អន្តរជាតិថាវានឹងជារដ្ឋាភិបាលត្រឹមត្រូវណាស្អីទៅបីតាយើងហើយសង្គមអន្តរជាតិនឹងដឹងពិតប្រាកដថាវានៅតែធ្វើទុកបុកម្នេញបងប្អូនខ្មែរបិទសិទ្ធិពលរដ្ឋអីហ្នឹងអាហ្នឹងហើយដែលយើងជាកម្មវិបាកបើបងប្អូនមិនឆ្លៀតឱកាសនេះងើបឲ្យទាន់ពេលវេលាទេនិគមយួនទៅអនាគតនឹងលុបខ្មែរយើងហើយដល់ពេលហ្នឹងវាយឺតពេលរួចទៅហើយហើយខ្ញុំបានជម្រាបបញ្ហាហ្នឹងហើយខ្ញុំថាពេលដែលបងប្អូនដឹងថាកម្ពុជាត្រូវយួនវាគ្រប់គ្រងយួនវាប្លន់គឺគេនៅពេញផ្ទះយើងសពថ្ងៃអាពួកនៅពេញផ្ទះនឹងហើយដែលគ្រប់គ្រងពួកអាគណៈបកកញ្ចះយួននេះនឹងវាជាយួនទេបងប្អូនប្រុសវាមិនមែនជាខ្មែរទេបើយើងជាខ្មែរយើងដឹងថាហេតុអីក៏ពួកនេះវាកិច្ចផុតកិច្ចមជាវិញនៅរក្សាវាកាងថាអំណាចវាហើយបើវាជាខ្មែរវាទទួលយកនៅការបោះឆ្នោតត្រឹមត្រូវវាបានអំណាចពីណាមកខ្មែរណាម្នាក់ដែលបោះឆ្នោតឲ្យអាពួកអាថោកទៀតដែរមកដល់តាមទៅចាប់ណាបានឡើងកាន់កាប់ហើយតាមតរោរឿងដល់ថៃដល់ឥណ្ឌូនេស៊ីទៀតយើងដឹងចេតនាគេបាត់ទៅហើយអញ្ចឹងវាគ្មានសង្ឃឹមអីទៅលើការបោះឆ្នោតទេគណៈបកនយោបាយក៏ដូចគេដែរខ្ញុំឲ្យសារទៅហើយថាលោកគណៈបកនយោបាយគ្មានជំរឿសទេព្រោះវាប្រាប់យើងហើយណាបើវារៀបចំចូលដល់បែបណេះហើយតើវាសុខចិត្តបាត់បង់អំណាចហើយបាត់បង់ទឹកដីទាំងមូលដែលគេលេបបានសឹងតែបាត់ទៅហើយនោះបើពាក្យខ្មែរថាបាត់ពោះឆ្លាស់ដូចយើងបាត់ហើយសល់តែក្បាលរឿងអីក៏វាបង្កអំណាចឲ្យយើងបានមកក្រានថា79ហ្នឹងមានចំណាយជនជាតិយួនប្រមាណអ្នកមកងាប់ដើម្បីលើអាខ្វាត់ក្បត់ជាតិហ៊ុនសែននេះមកសម្លាប់ខ្មែរបន្តហ្នឹងហើយរឿងអីក៏វាគ្រាន់តែការបោះឆ្នោតវាបង្កអំណាចឲ្យយើងអញ្ចឹងហើយបានថាយើងត្រូវទៅយល់សប្ងាយហ្នឹងខ្ញុំនិយាយទៅបងប្អូនកំភៃខ្ញុំមិនដឹងថាទេចំហខ្ញុំច្បាស់ពិតប្រាកដណាស់ណាដល់រាប់ខ្ញុំមិនមែនព្រមតែនិយាយទេខ្ញុំប្រាប់វាឲ្យថាអាខ្វាត់ហ៊ុនសែនបើឯងបោះឆ្នោតត្រឹមត្រូវណាតែយើងមិនដែលខ្លាចទេអាខ្លះវាថាឲ្យយើងថាអាពួកក្រៅនឹងបានប្រុសតើវាប្រុសល្មៃអ្ហាឯងចង់ដឹងឯងបោះឆ្នោតអត់ត្រឹមត្រូវមើលតើឯងតើឃើញក្បាលខ្ញុំចុះអត់តែបើឯងចុះរបៀបសពថ្ងៃហ្នឹងឯងណាទៅចុះបានបើឯងថាសិតទៅនៅក្នុងត្រង់កាច់កពេលណាបានអញទៅភ្លឺហើយឯងទៅកាច់កអញ្ចឹងបានប្រាប់វាខ្ញុំមិនដែលខ្លាចទេពួកអាកញ្ចះយួនពួកអាយួនកតបអស់នេះណាខ្ញុំនិយាយលះបាំងឲ្យព្រោះអាពីហោហ្នឹងខ្ញុំមើលឃើញយូរហើយដល់ឥឡូវវាចេញកាន់ទៅរូបរាងហើយអញ្ចឹងបានអ្នកខ្ញុំថាម្ដងមកកាលដែលបងប្អូនមិនលឺសូរខ្ញុំនឹងដោយសារតែខ្ញុំជាជាចាស់ពេកកាលណាខ្ញុំនិយាយទៅវាចូលលក្ខណៈថាខ្ញុំយកបញ្ហាយួននឹងមកបងប្អូនដឹងហើយថាខ្ញុំរៀបរាប់រឿងយួននឹងតើដែរដែរហ្នឹងហើយជាពិសេសនឹងហើយដែលខ្ញុំវាបានបាត់សម្លេងព្រោះខ្ញុំគិតថាការដែលយើងបង្ហាញស្វារបបសប្ងាយនេះថាមកសម្លាប់ម៉ែបំផ្លាញខ្មែរនោះយើងបានបង្ហាញគ្រប់គ្រាន់ហើយអញ្ចឹងហើយយើងគួរថាយើងជាខ្មែរនឹងត្រូវតែសម្រេចចិត្តធ្វើកិច្ចការណាមួយដើម្បីសង្គ្រោះឲ្យទាន់ពេលវេលាបាទបាទសូមថ្លែងអំណរគុណដល់លោកពូហើយបានលើកជាចំណុចមួយចំនួនដែលតកតងនឹងអ្វីដែលយើងឃើញគឺមានន័យថាសមាជិករបស់គណៈបព្វជិជនទាំងអស់គឺក្នុងនោះគឺយួនបង្កប់ជាអ្វីដែលលោកដែលខាងលោកខាងលិចនឹងគឺ
លោកខាងកើតនឹងគឺរៀបចំគឺយួនតែម្ដងអ្នករៀបចំដាក់ក្នុងបកប្រជាជនកម្ពុជាដែលមានបណ្ដាញរបស់វាមនុស្សមកគេថាពួកបណ្ដាញរៀបប្រព័ន្ធតកតងជាមួយនឹងយួនហ្នឹងគឺទាំងអស់គ្រប់ក្រសួងស្ថាប័នហើយយើងឃើញហើយបងប្អូនប្រិយមិត្តដែលកំពុងទស្សនាការផ្សាយខ្ញុំក៏ដូចគ្នាដែរខ្ញុំបានដូចជាកាលនៅឆ្នាំដូចជាប្រហែលឆ្នាំមុននេះខ្ញុំនៅរាជទីក្រុងភ្នំពេញហើយខ្ញុំបានឃើញតកតងនឹងអ្វីដែលជារចនាសម្ព័ន្ធណានៅក្នុងយុគឋានមួយដែលជាដែលលោកខុនម៉ានីរៀបចំហ្នឹងគឺសសយកអ្វីដែលខ្ញុំឃើញទៅគឺយុវជនសសយកហ្នឹងដែលគេរៀបចំមកមានរចនាសម្ព័ន្ធមានអីហ្នឹងគឺខ្ញុំឃើញថ្នាក់ដឹកនាំនៅតាមខេត្តមួយចំនួនជាអ្វីដែលយើងឃើញណាមានឈ្មោះប៉ុន្តែអ្វីដែលយើងឃើញគឺជាយួនណាដែលរៀបចំតតាមបណ្ដាខេត្តមួយចំនួនហើយមិនតែបណ្ដាធម្មតារៀបចំដល់រចនាសម្ព័ន្ធដល់ក្មេងមតីទៀតក្មេងនៅតាមវិទ្យាល័យទៀតអានេះជាអ្វីដែលយើងឃើញទាំងអស់គ្នាហើយអ្នកខ្លះហើយគេចោទខ្ញុំថាបើមិនបានចូលរួមជាមួយនឹងយុវជនរបស់ឬក៏គេហៅថាសមាជិកសសយកហ្នឹងគេរអរឿងយើងគេចោទយើងសិតតែប្រឆាំងថាខ្ញុំថាអានេះគឺជាសមាគមអ្នកឯងមិនមែនមានជាសមាគមបម្រើឲ្យសាលារៀនអញ្ចឹងខ្ញុំអត់គាំទ្រទេអីហើយអ្នកឯងយកសាលារៀនយកមកបង្កើតជាយុវជនបង្កើតជាកងកម្លាំងឲ្យមិនជាប្រមូលដុំឲ្យមិនរចនាសម្ព័ន្ធជាអ្វីដែលខុសពីគោលការណ៍សាលារៀនគឺខ្ញុំអត់គាំទ្រអញ្ចឹងខ្ញុំប្រកាសតែប្រឆាំងក្នុងសាលារៀនឯងខ្ញុំប្រកាសថាមិនគាំទ្រអាយុវជននេះគេសសយកហ្នឹងទេវាជាយុវជនមួយដែលបង្កើតឡើងដោយក្រុមរបស់គណៈបព្វជិជនអញ្ចឹងខ្ញុំអត់គាំទ្រឯងព្រោះវាជានិន្នាការបាក់ឯងព្រោះសាលារៀនគឺជាកន្លែងមួយដែលបណ្ដុះបណ្ដាលចំណេះដឹងដល់បងដល់ក្មេងចំនួនក្រោយតកតងជាមួយនឹងអ្វីៗទាំងអស់រួមវាមិនមែននិន្នាការគណៈបព្វទេខ្ញុំប្រកាសដាច់ខាតតែម្ដងហើយគេចោទខ្ញុំនឹងថាខ្ញុំនឹងជាមនុស្សញុះញង់ឲ្យក្មេងហ្នឹងគេហៅថាមិនចូលរួមជាមួយសកម្មភាពរបស់គេគេថាធ្វើនេះធ្វើនោះអញ្ចឹងណាលោកពូអញ្ចឹងឥឡូវអ្វីដែលលោកពូសិដ្ឋាថាបានលើកឡើងនេះគឺមានន័យថាក្នុងជួររបស់គណៈប្រជាជនគឺមានន័យថាយួនបង្កប់ច្រើនមែនតើឥឡូវលោកពូខ្ញុំសូមសួរលោកពូកេងលីសវិញម្ដងតកតងនោះអ្វីដែលយើងឃើញគឺមានថាសង្គមខ្មែរយើងបើសិនបើយើងទាំងអស់គ្នានៅតែដេកមិនក្រោកទេនោះច្បាស់ជាកម្ពុជាយើងច្បាស់ជាដូចកម្ពុជាក្រោមហើយអានេះមានន័យថាម្នាក់នៅតែមិនមានការតស៊ូក្រោកឈរបង្ហាញពីការដេញយួនឲ្យត្រឡប់ទៅស្រុកវិញទេគឺច្បាស់ណាស់ 100% ថាប្រទេសកម្ពុជាយើងមិនធ្លំដល់លោកហ៊ុនម៉ាណែតនិយាយថា2050ប្រទេសខ្លាចជាអ្នកមានទេខ្ញុំថាតែ2040ជាងហ្នឹងហើយស្រីប្រទេសហ្នឹងខ្លាចជាមជ្ឈានប្រទេសឬក៏នៅក្នុងជួររបស់រដ្ឋាភិបាលហ្នឹងគឺសិតតែយួនទាំងអស់បាត់ហើយឥឡូវលោកពូឥឡូវក្នុងនាមលោកពូជាខ្មែរម្នាក់ជាជនជាតិខ្មែរម្នាក់តើយើងធ្វើម៉េចដើម្បីសង្គ្រោះខ្មែរយើងសង្គ្រោះខ្មែរនៅក្នុងប្រទេសក៏ដូចជាសង្គ្រោះប្រទេសជាតិយើងបានតើយើងជាយុវជនឬក៏អ្នកប្រជាធិបតេយ្យតើយើងគួរធ្វើម៉េចខ្លះដើម្បីអាចថាដេញយួនចេញពីប្រទេសកម្ពុជាក៏ដូចជាផ្ដួលគណៈបព្វជិជនមិនអោយដឹកនាំប្រទេសទៀតទេព្រោះកាលណាគណៈបព្វជិជនដឹកនាំប្រទេសគឺដូចជាយួនដឹកនាំប្រទេសចាស់ឥឡូវលោកពូមានវិធីសាស្ត្រខ្លះណាដើម្បីបញ្យល់ទៅដល់យុវជនក៏ដូចជាអ្នកស្នេហាជាតិមួយចំនួនឲ្យយល់អំពីអ្វីដែលជារឿងរ៉ាវនេះឲ្យបងប្អូនរបស់យើងដឹងហើយមានវិធីសាស្ត្រក្នុងការជួយសង្គ្រោះប្រទេសជាតិយើងបាទសូមគោរពចំពោះលោកពូបាទបាទបាទអរគុណច្រើនជាបន្តខ្ញុំសូមឆ្លើយជំនួសមួយថាវិធីសាស្ត្រដែលយើងត្រូវទាំងអស់គ្នាធ្វើគឺទី1គឺយើងត្រូវធ្វើម៉េចឲ្យអង្គការសហជីវិតចូលរួមក្នុងការបោះឆ្នោតដើម្បីធ្វើម៉េចដើម្បីយើងលើកអំពី23ដុល្លារដែលជាហៅក្រោះមួយសម្រាប់ខ្មែរដើម្បីឲ្យប៉ុន្តាឬអង្គការសហជីវិត UNHCR ដែលលោកលឹកទៅជួយយើងមកជាង50ឆ្នាំមកហើយគឺយើងឲ្យចូលរួមក្នុងការបោះឆ្នោតដោយយុទ្ធធម៌មួយហើយកាលណាតើយើងបោះឆ្នោតដោយយុទ្ធធម៌អត់ត្រឹមត្រូវហើយយួនវាទៅឯងយើងមើលក្នុង2013គឺយួនទៅម្ដងហើយស្ងាត់បាទស្ងាត់មែនទែនអញ្ចឹង2013គឺយើងតែពេលនោះគឺសង្គ្រោះជាតិមានឈ្មោះហើយក៏គេដឹងថាសង្គ្រោះជាតិត្រូវឈ្នះឆ្នោតដែរតែដោយសារតែក្រុមហ៊ុនសែននេះបញ្ចេញរត់ក្រោះទៅពុំពឹតកោជោបោះមិនឲ្យធ្វើសេចក្តីប្រកាសហើយអញ្ចឹងបានយើងមើលឃើញថាបើចំពោះនៅក្នុងខេត្តសៀមរាបខ្ញុំសមាគមយួនគឺស្ងាត់ព្រេងមានសាខា9សមាគមមួយនោះមានសាខា9ហើយមានមេឃុំយួននោះនៅឃុំចុងគ្នាគឺមេឃុំយួនស្រេចអញ្ចឹងគឺគាត់លាលែងក៏ដោះថយអញ្ចឹងបានជាបញ្ហារបស់យើងបើសិនណាជាមានការបោះឆ្នោតដូចលោកបងប្អូនមានប្រសាសន៍អញ្ចឹងថាបើហ៊ានបោះឆ្នោតត្រឹមត្រូវគឺយួនវានឹងដកឯងពីព្រោះវាអាច
នៅបន្លែបន្លំបានទេហើយយើងក៏ជាខ្មែរនិយាយនិយមគឺយើងមានវិធីសាស្ត្រមួយសម្រាប់ជំរឹះនិងចម្រាញ់ទៅលើប្រវត្តិរូបទៅលើការរស់នៅពីការរស់នៅរបស់ក្រុមគ្រួសារអញ្ចឹងមុននេះឯងចូលការងារនេះឯងត្រូវមានប្រវត្តិរូបយ៉ាងច្បាស់លាស់ពីដូនតារស់នៅឃុំណាភូមិណាទីកន្លែងណាសិក្សានៅសាលាណាហើយបន្តការងារនៅឆ្នាំណាយើងគឺយើងអាចធ្វើចម្រាញ់បានក្នុងប្រវត្តិរូបមួយមួយហើយដោយសពថ្ងៃបច្ចុប្បន្នគឺគេហៅថាមន្ត្រីលាក់ប្រវត្តិរូបអត់ដែលហ៊ានបញ្ចេញថាឬតែការតស៊ូតែការតស៊ូនោះធ្វើនៅកន្លែងណាធ្វើអីសម្រាប់ជាតិគឺអត់មានទេគឺជាមន្ត្រីលាក់ប្រវត្តិរូបទោះបីជាអាខ្មោចហ៊ុនសែនអាខ្វាក់នេះក៏វាអត់ប្រាប់ថាប្រវត្តិរូបវានោះនៅឆ្នាំណាសិក្សានៅណារស់នៅកន្លែងណាមានប្រវត្តិស្អីធ្វើអីឆ្នាំណាគឺវាលាក់ទាំងអស់ថាប្រវត្តិរូបលម្អិតអញ្ចឹងវាអត់ហ៊ានបញ្ចេញប្រវត្តិរូបលម្អិតមកទេអញ្ចឹងយួនវាច្បាស់ណាស់ហើយយួនវាស្គាល់ខ្មែរច្បាស់ណាស់ហើយខ្មែរយើងក៏ស្គាល់យួនច្បាស់ដែរពីព្រោះម៉េចតបថ្ងៃដែលយួនគេខំវិវត្តខ្លួនឲ្យទៅជាខ្មែរគេបង្រៀនគ្នាគេឲ្យទៅជាកាន់ប្រពៃណីខ្មែរឈ្មោះខ្មែរគឺម៉េចគេឲ្យយួនមកបន្លែបន្លប់ការងាររបស់យើងសប្តាហ៍ថ្ងៃនេះតាំងពីមេប៉ោះឡើងគឺជាយួនដែរបាទជាយួនបើស្នាជាម្ដាយខ្មែររពុកនោះក៏ជាយួនឬក៏រពុកជាខ្មែរម្ដាយជាយួនទើបបានកាន់ការងារមេប៉ោះបានអានេះដែលខ្ញុំនៅកាន់ការងារក្នុងប៉ាក់ខ្ញុំតែងធ្វើសេចក្តីបញ្ជាគេហៅបញ្ជាប្រវត្តិរូបនៃមូលដ្ឋានអញ្ចឹងគឺគេបង្ខំឲ្យយើងបញ្ជាក់ប្រវត្តិរូបឲ្យថាគឺកូនខ្មែររស់នៅភូមិឃុំបាទចៅយើងគេទៅបញ្ជាក់ឃុំឲ្យគេទៀតទៅអញ្ចឹងគឺបានស្គាល់ថាគេបង្កប់គេបង្កើតគេបង្កើបហើយគេឲ្យខ្មែរយើងនេះអនុវត្តអញ្ចឹងបានខ្ញុំដល់ចេញពីប្រជាជនគឺដោយសារខ្ញុំអត់សប្បាយចិត្តនឹងការងារបន្លែបន្លប់រដ្ឋបាលសាធារណៈមិនជារដ្ឋបាលមិនជារដ្ឋបាលសាធារណៈដល់ល្អប្រសើរវាជារដ្ឋបាលផ្នែកពុករលួយសំណោកសោកប៉ាន់អត់ធ្វើម៉េចបញ្ជាក់ប្រវត្តិរូបឲ្យឈ្មោះនោះជួននោះបានកាន់ការងារបានចូលរួមក្នុងការងាររឿងអញ្ចឹងបានជាបញ្ហានេះគឺល្អដែរដែលហ៊ុនសែនថាមានសេចក្តីពីរគឺមិនអាចកាន់ការងារទៅលើនាយករដ្ឋមន្ត្រីទៅលើសភារដ្ឋសភារហូតដល់គណៈរដ្ឋមន្ត្រីយើងស្អធ្វើទៅវាឱកាសណាមួយគឺយើងបានយកច្បាប់នោះមកប្រើទៅលើពួកអានិគមយួនទៅវិញព្រោះសប្តាហ៍នេះទោះបីតកែម៉ាស៊ីនស្រូវក៏យួនអ្នកទទួលទិញស្រូវក៏យួនអ្នកដឹកជញ្ជូនក៏យួនបានសូខុនសូងួននេះយួនសតសាអត់មានខ្មែរទេដែលខ្ញុំនៅធ្វើការជាមួយបាទខ្ញុំនៅបើកឡានរិវ៉ាឲ្យគឺថាគ្មានខ្មែរទេគឺជាជនជាតិយួនទាំងអស់គេមកបង្កើតមុខរបរគេមកកាន់អំណាចស្អីគឺទាំងអស់អញ្ចឹងបានជាបញ្ហារបស់យើងលុះត្រាតែមានការបោះឆ្នោតបើយើងប្រើប្រាស់អាវុធគឺរយៈពេលវែងណាមិនងាយនឹងដោះស្រាយបានទេតែបើយើងឲ្យអង្គការសហជាតិតើឬ23ដុល្លារចូលរួមក្នុងការបោះឆ្នោតឲ្យបានត្រឹមត្រូវអានឹងគឺយើងអាចលទ្ធភាពយើងគឺច្រើនណាស់តែយើងអាចធ្វើទៅបានព្រោះម៉េចយើងមើលតែឆ្នាំ93គឺយួនឡាំប៉ាហើយអាយួនហ៊ុនរ៉ែននេះវាឡាំប៉ាដោយសារម៉េចវាចាញ់ឆ្នោតហើយបោះឆ្នោតពេលណាគឺវាអត់ទេទេអញ្ចឹងបានវាខំបង្ហូរចូលនិគមយួនដើម្បីមកក្រោបដណ្ដប់ខ្មែរហើយដើម្បីធ្វើការបោះឆ្នោតហើយតែងតែស្ទងមតិអ្នកណាក៏គេស្ទងមតិថាគណៈបកជនចាញ់ដែរអ៊ីស្រាអែលមកស្ទងមតិគឺគណៈបកជនចាញ់បាទមកស្ទងមតិពេលណាគឺបើនៅខេត្តសៀមរាបខ្ញុំគឺធានាហ្មងបាទអញ្ចឹងបានជាបញ្ហានៅខេត្តសៀមរាប100ឃុំខ្ញុំអាចសម្រេចបាន56ឃុំគឺខ្ញុំចម្រាញ់យុវជនខ្ញុំ3ពាត់នេះគឺខ្ញុំចម្រាញ់អ្នកសង្កេតការបង្រៀនពីកិច្ចការចោះឈ្មោះបោះឆ្នោតបង្រៀនពីរៀបចំលក្ខឆ្នោតបង្រៀនពីតម្រងនៃការបោះឆ្នោតឯកតាតម្រងបោះឆ្នោតហើយយើងទៀមទាណាថាធ្វើម៉េចឲ្យគណៈកម្មការកោជោបនោះធ្វើកម្មសិទ្ធិលិខិតដាច់ដោយឡែកពីអត្តសញ្ញាណបានតែពួកវាអត់ទេវាទាញភាពទៅនឹងអត្តសញ្ញាណបានពីព្រោះម៉េចអត្តសញ្ញាណបានយួនអ្នកគ្រប់គ្រងអញ្ចឹងបានយើងទៀមទាហើយទៀមទាទៀតធ្វើម៉េចផ្ដាច់ឲ្យបាននៃតម្រងការបោះឆ្នោតគឺដាច់ចេញពីអត្តសញ្ញាណបានដើម្បីយើងងាយស្រួលនឹងពិនិត្យតាមដានតែពួកវាគឺអត់ហ៊ានទេ
ពួកវានៅតែខ្លាចអញ្ចឹងបានជាវាតាមកំចាត់តាមកំតិចពីព្រោះម៉េចមតិខ្ញុំនិយាយមួយមួយទៅគឺដូចកាប់ក្បាលបាត់ហើយគេកោជោបគឺខ្ញុំឡើងក្តីឲ្យលុបឈ្មោះបាទទាំង 1,500 រូបនៅខេត្តសៀមរាបដឹងមែនគេលុបបានតែ62នាក់ទេគេអត់ហ៊ានលុបទេគេខ្លាចយួនបាទអញ្ចឹងបានជាបញ្ហាយើងគឺបើសិនណាជិមានការបោះឆ្នោតតែត្រូវមានការរៀបចំដោយអង្គការវិជាតិគឺខ្មែរយើងអាចមានសង្ឃឹមច្រើនក្នុងការរៀបចំប្រទេសក្នុងការចម្រាញ់ពវត្តរូបជំរឹះមាននីតិការនយោបាយគឺយើងធ្វើដូចថៃអញ្ចឹងថៃគេម៉េចនេះឯងមានសង្ឃាតថៃមែនប៉ុន្តែបើសិនណាជាវាឯងមានពវត្តរូបមិនល្អគឺអត់បានកាន់ការងាររដ្ឋអានេះអញ្ចឹងគឺយើងធ្វើដូចគ្នាអញ្ចឹងអ្នកនោះគឺតើតានេះឯងមានគេឈ្មោះល្អមានពវត្តរូបល្អជាក្រុមគ្រួសារត្រឹមត្រូវមិនមែនរឹសត្រឹមតែបុគ្គលទេរឹសដល់ក្រុមគ្រួសារទៀតអញ្ចឹងបានជាបញ្ហានៅប្រទេសថៃមិនបានគេល្អប្រសើរជាងខ្មែរមកលៀនដងព្រោះម៉េចនេះឯងពាក្យប៉ុននឹងស្អីមួយដែលជាប្រព្រឹត្តនៅក្នុងសង្គមតែគេហាមឃាត់ប៉ះពាល់នឹងច្បាប់ហាមឃាត់គឺអត់បានកាន់ការងាររដ្ឋនេះឯងបានតែការងារតូចតាចឯកជនស្អីទេតែជាការងាររដ្ឋគឺគេជំរឹះនឹងចម្រាញ់ពីតកូលពីវងមករហូតមកទល់នឹងបុគ្គលខ្លួននេះទៀតចឹងយើងអាចធ្វើបានដូចនេះអានេះគឺជាបញ្ហាមួយដែលយើងត្រូវជំរឹះនឹងចម្រាញ់ទៅលើដូចសប្ដាហ៍នេះវិស្វករខ្មែរនេះអស់ខ្ពស់ហើយអាមនិតថៃវណ្ណៈនេះវិស្វករជឿនខ្ពស់ហើយតែខ្ញុំរស់នៅក្នុងបច្ចុប្បន្នណាបាទនៅសុកសលីនបាទគេតែទួថាចាក់កៅស៊ូឬក៏លៀបកៅស៊ូការធ្វើថ្នល់60គីឡូដីនេះយើងចាក់កៅស៊ូនោះកម្រាស់ណាគេថាអត់មានទេគឺគេធ្វើទៅតាមត្រាសេអញ្ចឹងខ្ញុំថាមានតែលៀបកៅស៊ូគាត់ថាប្រណងខឹងសណ្ដីគ្នាធ្ងន់ធ្ងរណាអញ្ចឹងគាត់ថាចាក់កៅស៊ូវាត្រូវមានកម្រាស់ហ៊ុនកម្រាស់តើចាំបើឯងទៅលៀបកៅស៊ូហើយក្រឹកប្រាប់ថាក្រាលកៅស៊ូវាអញ្ចឹងវាអត់ដឹងថាកម្រាស់ប៉ុណ្ណាអញ្ចឹងខ្ញុំអត់លើដៃអត់ចូលរួមអត់ទទួលដឹងឮទៅលើអាផែនការនេះអញ្ចឹងបានជាបញ្ហារបស់យើងគឺច្រើនណាអញ្ចឹងដែលយើងនេះខ្ញុំគិតថាចន្ទឹះក្នុងការងារទីទួយផងខ្ញុំអាចស្ទាបស្ទងបានថាអាផែនវណ្ណៈនេះជាវិស្វករជឿនខ្ពស់របស់ប្រជាជនបាទគ្មានបាយោគ្មានកំណើតគ្មានកំណត់គិតគូរទេគឺរោតែរឿងសម្លាប់ក្មេងដូចហ៊ុនសែនហ្នឹងសប្ដាហ៍ក្រោយរោរឿងតែសម្លាប់ក្មេងអត់មានទៅធ្វើអីសម្រាប់ឲ្យក្មេងនេះបានយល់បានដឹងក្នុងការគ្រប់ត្រូលត្រឡាញ់លើកទឹកចិត្តហៅថាសណ្ដាច់ពុកប៉ុន្តែសណ្ដាច់ពុកនេះជាគៀតតកទៅវិញអញ្ចឹងបានជាបញ្ហាខ្មែរយើងគឺបើមានអង្គការសាជាតិចូលរួមក្នុងការបោះឆ្នោតយើងសង្ឃឹមច្រើនសង្ឃឹមក្នុងការជំរឹះចម្រាញ់ទៅលើប្រវត្តិរូបក្រុមគ្រួសារនិងបុគ្គលដែលកាន់ចូលកាន់ការងារគឺយើងអាចធ្វើបានបាទសូមអរគុណសូមបុគ្គលការជួយមកចូលរួមប៉ុណ្ណឹងបាទបាទសូមអរគុណលោកពូអ្វីដែលលោកពូលើកឡើងនោះគឺជាចំណុចមួយដែលខ្ញុំចាប់អារម្មណ៍ថាដើម្បីខ្មែរជួយខ្មែរដើម្បីសង្គ្រោះប្រទេសយើងបានគឺយើងត្រូវតែបោះឆ្នោតដោយសេរីនិងយុត្តិធម៌ដែលមានការពិនិត្យនិងតាមដានពីអង្គការសហប្រជាជាតិក៏ដូចជាអន្តរជាតិការយើងកៅ3យើងបោះមកអញ្ចឹងគឺមានន័យថាវាដោយសេរីនិងយុត្តិធម៌ប៉ុន្តែការបោះឆ្នោតនៅប្រទេសកម្ពុជាបច្ចុប្បន្នគឺក្រោមរបបដឹកនាំរបស់លោកហ៊ុនសែនហ៊ុនម៉ាណែតនេះគឺគេហៅថាតាក់ទងនឹងគណៈកម្មការជាតិរៀបចំការបោះឆ្នោតគឺជាគណៈកម្មការរៀបចំជាគណៈកម្មការអាយ៉ងរបស់លោកហ៊ុនសែនតែប៉ុណ្ណោះមានន័យថាយើងធ្វើមិនក៏ឡើយគឺមិនទេដោយសារអាយ៉ងហើយអញ្ចឹងរៀបចំឲ្យតែលោកហ៊ុនសែននឹងឯងគឺឈ្នះជ័យយោអត់មានគូប្រកួតប្រជែងដែលយើងឃើញកន្លងមកហើយអានេះគឺជាអ្វីដែលថាការបោះឆ្នោតមិនសេរីហើយមិនយុត្តិធម៌អញ្ចឹងមានថាការបោះឆ្នោតមិនសេរីនិងយុត្តិធម៌នឹងហើយរហូតដល់បច្ចុប្បន្ននឹងលោកហ៊ុនម៉ាណែតនឹងក៏មិនមែនជានាយករដ្ឋមន្ត្រីពេញសិទ្ធិទេគឺរាល់ថ្ងៃគឺមានន័យថាបណ្ដាប្រទេសមួយចំនួនមិនទទួលស្គាល់លោកហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីទេគាត់តែជាថ្នាក់ដឹកនាំប្រទេសតែប៉ុណ្ណឹងទេសូម្បីតែខ្ញុំសូម្បីតែបងប្អូនទូទាំងប្រទេសសូម្បីតែបងប្អូននៅក្រៅប្រទេសមួយចំនួនគឺមិនដែរទទួលស្គាល់លោកហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីទេព្រោះដោយសារជានាយករដ្ឋមន្ត្រីដែលឡើងតាមជើងខៅអៅដែលប្លន់អំណាចពីគេគឺការបោះឆ្នោតដោយមិនសេរីនិងយុត្តិធម៌អានេះហើយជាអ្វីដែលយើងឃើញហើយអញ្ចឹងលោកហ៊ុនសែនក៏ចង់បានយុត្តិធម៌ចង់បានសេរីភាពគាត់ត្រូវតែបោះឆ្នោតដែលមានកម្លាភាពហើយបើកឲ្យគណៈបកប្រឆាំងចូលរួមបោះឆ្នោតហើយអ្វីដែលលោកពូលើកឡើងគឺមានន័យថាការចូលរួមពីអង្គការសហប្រជាជាតិគឺ UN ហៅថាអន្តរជាតិហ្នឹងហើយនៃការឆ្នាំ93ហើយបច្ចុប្បន្ននេះយើងគិតថាចាំពីលោកហ៊ុនសែនគាត់ដឹកនាំមកគឺអ្វីដែលយើងឃើញគឺយួន
យួនគឺច្រើនហ្មងសម័យហ៊ុនសែននេះគឺយួនច្រើនមែនតើនេះជាអ្វីមួយដែលយើងឃើញខុសផ្លៃធម្មតាណាជួយដូចបងចិនដាគាត់លើកឡើងចិត្តថាសខា7ហ្នឹងគឺរដ្ឋបហាគណៈបព្វជិជនហ្នឹងគឺយួនហ៊ុនសែនគឺយួនច្រើនមែនតើរហូតមកដល់បងគាត់ទៅទីហោថាតាក់ទងជាមួយនឹងហេងសួរហ្នឹងក៏ជាយួនដែរព្រោះដោយសារលោកកោងខ្នងហ្នឹងបើមិនយល់ចាំយួនទាំងអាចគាត់ថាយួនទាំងអាចមានថាមើលមុខមើលមាត់ហ្នឹងគឺអាហ្នឹងយួនណាហើយបណ្ដាញមិនតាក់ទងនឹងសមាជិកអីវិញក្រុមភៀគេហៅថាក្រុមដៃក្រុមគេហៅថាដៃបាត់ដៃទី3ហ្នឹងគឺក្រុមរបស់ហិសួរហ្នឹងឯងអ្នករៀបចំអីវិញបណ្ដាញហ្នឹងឥឡូវលោកពូអានេះតាក់ទងនឹងលោកពូកេងនេះគាត់បានលើកហើយវិធីដំណោះស្រាយដើម្បីជួយខ្មែរគឺមានវិធីដោះស្រាយមួយគឺការបោះឆ្នោតឲ្យសេរីនឹងយុត្តិធម៌ដែលមានការចូលរួមពីអង្គការសហប្រជាជាតិគឺហៅថាអ៊ុនតាក់ហ្នឹងអាហ្នឹងគឺជាវិធីដើម្បីសង្គ្រោះខ្មែរឥឡូវលោកពូបើអត់បានដោះស្រាយអត់បានបោះឆ្នោតទេឥឡូវបច្ចុប្បន្នខ្ញុំសូមសួរលោកពូស៊ីថាថានតិចឥឡូវដំណោះស្រាយដំបូងសិនអត់ដល់ការបោះឆ្នោតទេលោកពូមានអីដើម្បីជួយខ្មែរក្នុងពេលនេះតែម្ដងដោយសារយើងសង្កេតមើលឃើញមានការផលផលពីខាងក្រៅប្រទេសនឹងមានថាប្រឆាំងតវ៉ាដើម្បីឲ្យលោកហ៊ុនសែននឹងហ៊ុនម៉ាណែតនឹងគឺលុបចោលគម្រោងដីសម្បត្តិទាំងអស់ដែលបាតកម្មនឹងគឺនៅ10ថ្ងៃទៀតនឹងគឺចាប់ដើមទុះទៀតហើយមានការចូលរួមពីលោកបណ្ដាញយុវជនសកលនៅខាងក្រៅប្រទេសនឹងគឺសហរដ្ឋអាមេរិកនឹងតែម្ដងដែលមានពូកបញ្ចូលក្នុងការតវ៉ាប្រឆាំងគឺគាត់គម្រោងនៃការបាតកម្មរបស់គាត់នឹងគឺសូមឲ្យលោកហ៊ុនសែននឹងដកគម្រោងដែលជាដីសម្បត្តិទាំងអស់នៅក្នុងប្រទេសកម្ពុជានៅក្នុងគម្រោង CLV គឺឲ្យអស់ទាំងអស់នៅព្រោះដោយសារគាត់កាលណាលុបចោលទាំងអស់គឺគាត់ទីមួយគឺគាត់កក់ក្តៅក្នុងខ្លួនថាដីយើងគឺមិនបាត់បង់ទេអានឹងអាចថាมันមានយួនมันមានជនជាតិយួនមកធ្វើការនៅក្នុងប្រទេសកម្ពុជាលើដីសម្បត្តិដែលនៅជាគម្រោង CLV នេះទេឥឡូវលោកពូអាដំណោះស្រាយដំបូងនេះអត់តាន់ដល់បោះឆ្នោតតើលោកពូមានអីដែលថាដើម្បីជួយខ្មែរតើមានចំណុចណាខ្លះឬក៏ជាអ្វីដែលយើងគួរលើកឡើងដើម្បីជួយគេថាជួយគណៈលក្ខណៈដំបូងណាមិនទៅដល់ការបោះឆ្នោតទេគឺអាចជួយនៅពេលបច្ចុប្បន្ននេះតើលោកពូមានអីដើម្បីជួយខ្មែរយើងដើម្បីគេថាកាត់បន្ថយមហិច្ឆតារបស់លោកហ៊ុនសែនក្នុងការដែលរៀបចំឬក៏ផែនការអីមួយចំនួនឲ្យទៅយួនបាទហ្នឹងហើយសូមជួយលោកពូបាទវាសំខាន់ដែលគេធ្វើបាបខ្មែរមកដល់សពថ្ងៃហ្នឹងដោយសារស្អីដោយសារគេរក្សាអំណាចយើងខ្មែរយើងត្រូវតែយកអំណាចចេញពីគណៈបកប្រជាជនហើយអំណាចដែលយើងយកបានវាត្រូវតែមានការបោះឆ្នោតត្រឹមត្រូវអញ្ចឹងបានពុះនឹងវាខ្លាចណាស់អាការបោះឆ្នោតត្រឹមត្រូវដោយបងលើកឡើងតែខ្ញុំមើលឃើញតាមពីកៅ3ម្ល៉េះខ្ញុំថាកៅ3វាចាញ់ឆ្នោតហើយឲ្យវាត្រឡប់មកវិញច្បាស់ជីវានឹងធ្វើរដ្ឋប្រហារខ្ញុំមើលឃើញខ្ញុំនៅអាមេរិកនេះបាទខ្ញុំថាបើគេចង់បានទឹកដីយើងវាត្រូវតែរកមជ្ឈបាយបិជ្រៀតគ្នាគេឲ្យមកកាន់កាប់យើងជិះសេះលេងដែរដូចគេធ្វើអញ្ចឹងហើយខ្ញុំសប្ងាយហ្នឹងខ្ញុំមិនចាប់អារម្មណ៍ពីរឿង CLV ប្រហែលរឿងប្រេងជីតហ៊ុនណនប្រហែលទេព្រោះដឹងហើយថាជនបដិការវាធ្វើអីតាមតែតំណឹងចិត្តពេលណាគេដាក់សម្ពាធទៅវាមិនទន់មកបន្តិចទៅខ្ញុំថាចាំបាច់បំផុតត្រូវតែយកគណៈបកប្រជាជនឲ្យជិះចេញក្នុងពិស្រុកខ្មែរយកអំណាចជូនមកប្រទេសខ្មែរជូនមកអ្នកប្រជាធិបតេយ្យខ្មែរអានឹងបានតែយើងមានជំនឿចិត្តបើមិនទេឲ្យពួកនឹងខ្ញុំថាអត់ដាច់ខាតហ្មងគណៈបកប្រជាជនមិនអាចឲ្យមានវត្តមាននៅស្រុកខ្មែរទៀតទេព្រោះយើងជាខ្មែរឃើញទៅវើគេ50ឆ្នាំនេះគឺថាវាគ្រប់គ្រាន់វាគ្រប់គ្រាន់ចំពោះយើងបើយើងមិនយកវាចេញបាទវាមិនយកវាចេញវាចប់ហើយខ្ញុំថាវាចប់ហើយគ្រាន់តែសពថ្ងៃនេះខ្ញុំដូចខ្ញុំថាអញ្ចឹងណាវាស្រឡាញ់ណាអំណាចព្រោះអំណាចនឹងហើយដែលវាបន្តជិះជាន់យើងបានហើយខ្ញុំឃើញការតស៊ូខ្ញុំក៏មានបទពិសោធន៍ច្រើនដែរណាថ្មីនេះមានមិត្តភក្តិខ្ញុំហ្នឹងសិតតែស្គាល់គ្នាជំនាន់សង្គមរៀននិយមហើយមករៀនដល់ប្រទេសអង់គ្លេសប្រទេសអាមេរិកប៉ុន្តែពួកគាត់នៅតែគាំទ្រស្ដាច់អាហ្នឹងបញ្ហាមួយដែលយើងខាងអ្នកចង់សង្គ្រោះកម្ពុជាត្រូវយល់បញ្ហាហ្នឹងណាអ្នកដែលគាំទ្រស្ដាច់ស្មើនឹងគ្រប់គ្រងពួកអាយុនពួកខ្ញុំថាស្ដាច់សពថ្ងៃនេះវាបំរើមហិច្ឆតាអាយុនហើយស្របគ្នាម្ដាយរបស់ស្ដាច់ហ្នឹងក៏ជាជនជាតិយួនកាត់អ៊ីតាលីដែរអញ្ចឹងហើយបានថាខ្ញុំវាហួសចិត្តវាហួសចិត្តថ្មីនេះណាគេបំពល់គ្នាតែឥឡូវអត់មាននិយាយជាមួយខ្ញុំទេម្នាក់ហ្នឹងខ្ញុំប្រាប់ឈ្មោះទៅណាក៏ស្គាល់ដែរហើយធ្លាប់បួសជាលោកសង្ឃឡើង20ឆ្នាំទៅទៀតហើយយើងបាទហើយលោកបងខែនេះគាត់យកឲ្យអាស៊ីអនុវាគ្រប់គ្រងអាវៀតមិញអាខ្សែវាគ្រប់គ្រងអាវៀតកុងសាតាវៀតកុងវៀតមិញសាតាចេញមកវាសង្គមយួនទាំងអស់អាចារ្យឲ្យបានជាយើងខ្មែរវាវេទនាហើយបងប្អូនអ្នកតស៊ូចង់សង្គ្រោះកម្ពុជាសពថ្ងៃនេះខ្ញុំជម្រាបអើអ្នកខ្លះនៅតែមានជំនឿទៅលើអាស៊ីអនុណាបាទថ្មីនេះគេចង់នាំមិត្តភក្តិខ្ញុំឲ្យមិនហ៊ាននាំខ្ញុំទេព្រោះខ្ញុំស្កោតទៅថា
បើទឹកដីខ្មែរកណ្ដាលបាត់ចំណងនេះមានមនុស្ស2នាក់ហ្នឹងហើយមានតាសៀអនុហ្នឹងអាក្បត់ជាហ៊ុនសែនហ្នឹងហើយដែលបញ្ចូលដៃចូលជើងហ្នឹងណាហើយយើងមើលទៅណាថ្មីថ្មីនេះគេបុលមិនហ៊ានបុលខ្ញុំទេប៉ុន្តែមិត្តភក្តិខ្ញុំហ្នឹងគេបុលនេះទៅចោះថ្វាយអង្គមអឺអ្នកនាងមនិចអីនោះសម្ដេចមេដាមេដាជាតិហ្នឹងហើយខ្ញុំប្រាប់ហ่ะសំបីតាខ្ញុំមកពីដំណប់អ្នកស្លាប់អស់ដល់តែ2នាក់សំបីតាបងប្រុសខ្ញុំក៏គាត់ក្រុមក៏ស្ដាច់ដែរហើយអ្នកណាមួយក៏ស្គាល់ដែរខាងយើងនេះទៅលោកប្រធានក្ដីអ្នកថ្នាក់ដឹកនាំទីឆាយៀងអីខ្ញុំប្រាប់ថាខ្ញុំចែកដាច់ណាស់ខ្ញុំសូមជម្រាបបងប្អូនខ្មែរខ្ញុំចែកគ្នាដាច់ណាស់ណាក៏ដោយឲ្យតែចូលដៃចូលជើងណាចូលដៃចូលជើងជាមួយបរទេសសម្រាប់ចិត្តសាសអីណាខ្ញុំអត់ទទួលស្គាល់ទេហើយខ្ញុំបាននិយាយសពថ្ងៃណាសូមបីតាក្មួយខ្ញុំនឹងថតរូបគាត់ទៅជាមួយសម្ដេចយាយនោះអត់ហ៊ានតែជជែកជាមួយខ្ញុំមិនអត់ទេខ្ញុំចែកគ្នាដាច់ណាខ្ញុំឃើញការឈឺចាប់ការខ្មែរស្លាប់ច្រើនចំនួនហើយអញ្ចឹងយើងជាខ្មែរមែនទេដាច់ខាតយើងចែកឲ្យដាច់ឲ្យដាច់ជនណាដែលបំរើនិគមយួនប្លន់ទឹកដីខ្មែរជនណាដែលបំរើរបបផ្ដាច់ការតាមចប់តាមចងខ្មែរតាមចាប់ចងតាមសម្លាប់ថ្មីថ្មីនេះយើងជាខ្មែរគឺថាត្រូវតែគប់ស្កាត់ហើយខ្ញុំមើលឃើញដូចថារឿងអន្តរជាតិចុះនឹងវាជាលក្ខណៈមួយវាយ៉ាប់បន្តិចកាលណាយើងមិនព្រមងើបអត់តាន់ទេព្រោះយួនវាគោលតាមច្រើនហើយយើងកាន់ពិបាកហើយគេអាចចោទថាចុះកម្ពុជាសប្ងៃគេបំពាក់ប្រតិភិជាសបតៃទៅហើយតាមិនក៏ពួកអស់លោកនៅតែមិនពេញចិត្តយើងដឹងថាជាលទ្ធិប្រជាធិបតេយ្យខ្លាំងខ្លាយអញ្ចឹងហើយវាពិបាកត្រង់ហ្នឹងឯងពិបាកត្រង់ថាវាដឹងយើងដឹងថាយើងជាខ្សត់ថ្ងៃវាជាថាប្រៃខ្លាំងខ្លាយតែយើងមិនព្រមចេញនោះយើងមិនព្រមចេញបើគ្រប់ទិសទីទាំងប្រទេសកម្ពុជានោះហើយបងបងកែងលីគាត់លើបញ្ហាហ្នឹងខ្ញុំគិតថាត្រឹមត្រូវថាការតស៊ូណាកុំឲ្យដាច់កងសហជីពពួកខាងដីធ្លីនៅសៀមរាបខាងគណៈបកនយោបាយគ្រប់មជ្ឈដ្ឋានត្រូវតែរួមរងគ្នាកាលណាយើងតស៊ូមកក្រុមមកក្រុមនោះពួកនោះវាចង់បានអញ្ចឹងឯងវាចង់បំបែកខ្មែរអញ្ចឹងឯងហើយបើបងប្អូនខាងគណៈបកនយោបាយបើឃើញគេប្លន់ដីធ្លីប្រជាពលរដ្ឋនៅកន្លែងណាត្រូវតែចូលរួមឲ្យខុសឲ្យជាពីពេញកម្ពុជានោះឲ្យរួមរងគ្នានោះមិនមែនតស៊ូតាមបកតាមពួកតាមក្រុមអញ្ចឹងទេមិនឈ្នះពួកនេះទេបាទមិនឈ្នះពួកនេះទេហើយពួកនោះវាចង់ឃើញអញ្ចឹងឯងអញ្ចឹងហើយបានវាតែងតែបំបែកបំបាក់ខ្មែរកុំឲ្យរួមរងគ្នានោះតែបំបាយបំបាក់តែចាំបើវាតាមសម្លាប់វាតាមបញ្ចុះបញ្ចូលឲ្យគ្រប់បែបយ៉ាងហើយខ្ញុំសោកស្ដាយណាខ្ញុំមានមិត្តភក្តិច្រើនណាណាដែលនៅមិនជល់បញ្ហាថាស្ដេចខ្មែរសព្វថ្ងៃហ្នឹងវាមិនមែនជាស្ដេចខ្មែរបំរើជាតិសាសន៍ខ្មែរទេនៅតែមិនចែកមិនដាច់គុំឲ្យយកមโนសញ្ចេតនាមកដឹកនាំស្រុកណាខ្ញុំប្រាប់ណាខ្ញុំបោះខ្ញុំកូនបងប្រុសខ្ញុំប្រាប់មិនដែលទៅឃើញក្បាលមុខខ្ញុំផងអាហ្នឹងកូនបងក្មួយខ្ញុំបកើតហើយអត់ទាំងហ៊ានជជែកជាមួយខ្ញុំមួយម៉ាត់ផងខ្ញុំប្រាប់អត់ដែលមកឃើញមុខខ្ញុំហើយឥឡូវហ្នឹងសាតាការរៀបការជាមួយសាអុកញ៉ាអាយុនកន្តោពេញសក់ខ្មែរហើយចូលទៅថ្វាយបង្គំព្រះមេដាជាតិខ្មែរហ្នឹងហើយពួកហ្នឹងវាស្គាល់ខ្ញុំច្បាស់ណាស់ខ្ញុំនិយាយលះបងអីវាស្គាល់ខ្ញុំច្បាស់ណាស់ថាខ្ញុំមកបងប្អូនមកកើតក៏ខ្ញុំចែកដាច់ដែរហូអីព្រោះការវេទនារបស់ខ្មែរការបាត់បង់ទឹកដីហ្នឹងវាស្ទើរតែយើងជាខ្មែរហ្នឹងវាឈឺចាប់ណាស់បាទហើយបាទហើយដល់ពេលហ្នឹងហើយយើងត្រូវចែកឲ្យដាច់ខ្ញុំមើលឃើញបញ្ហាត្រង់ហ្នឹងឯងខ្ញុំសូមបំពេញនីលជារឿយរឿយខ្ញុំថាបើលោកធ្វើនយោបាយណាកុំឲ្យគិតពីរឿងទួលនីតិកុំឲ្យគិតពីរឿងមโนសញ្ចេតនាកុំឲ្យគិតពីរឿងស្អីណាឲ្យវិរៈភាពយើងដឹងហើយថាបើកម្ពុជាក្នុងយួនគ្រប់គ្រងណាគ្មានស្ថាប័នណាមួយឯករាជ្យទេវាតែបំរើនយោបាយវាទៅបានវាអត់ចូលបានបើក្រៅពីហ្នឹងគឺវាដេញចេញពីស្រុកវាចាប់ពីចងអញ្ចឹងចឹងហើយបានថាខ្ញុំបានជម្រាបហើយថាបើបងប្អូនជាចេញពិតតបាទូទាំងរាជាណាចក្រកម្ពុជាណាប្រជាធិបតេយ្យនឹងបានមកបងប្អូនអាទឹកក្រោយខ្ញុំហ៊ានធានាចឹងបងព្រោះវាត្រូវតែដោះស្រាយវាត្រូវតែដោះស្រាយវាមិនបាច់បាញ់សម្លាប់ដូចជំនាន់ពលពតទេពលពតវាធ្វើបានហេតុអីវាធ្វើបានព្រោះនិគមយួនពេញនឹងដូចបងថាចឹងវាគ្រប់គ្រងយើងដល់ពេលអនុវត្តវាឲ្យខ្មែរទៅអនុវត្តឲ្យឃើញរូបភាពថាខ្មែរសម្លាប់ខ្មែរអាហ្នឹងឯងតែខ្ញុំមិនបាទដឹងហើយមកខ្ញុំតែងតែលើកឡើងជំរាបបងប្អូនចំណរអពតដូចគ្នាអញ្ចឹងណាយើងគិតមើលរឿងអីយន់វាមានការវាវិគិតខោខើមហ្នឹងចំណរអពតក្រំតែងើបផុតពីសង្គ្រាមសហរដ្ឋអាមេរិកវិលោកសេរីនិងកុម្មុយនីព្រាមហើយអីការសម្លាប់ក៏រង្គាមម្លេះក្នុងស្រុកខ្មែរដោយសារមានជនបកប់ដូចសពថ្ងៃហ្នឹងហើយដោយសារមានទួលពួកអាយុដើរទួលជំនួសយើងហ្នឹងហើយ
ចឹងហើយបានជំនាន់អពតនឹងវាសំឡាប់គ្នាមកវិញពេញហ្នឹងហើយកន្លែងខ្លះយកចិនកន្លែងខ្លះយកយួនកន្លែងខ្លះយកអ្នកមានជាឱកាសល្អណាស់ដែលគ្មានយួនសំឡាប់ខ្មែរឲ្យរង្គៀលដូចជំនាន់ពលពតទេហេតុអីព្រោះមានអពតទទួលខុសត្រូវអញ្ចឹងហើយបានជាតបថ្ងៃអ្នកខ្លះថាវាអពតវាជាអ្នកទទួលខុសត្រូវជាគិតកម្មដែលសំស្លក្នុងសតវត្សនេះដែលប្រភពលោកគេដឹងខ្ញុំថាចុះឯងមិនដែលគិតទេសប្ងាយនេះការសម្លាប់ម៉ែនៅបន្តចុះអាសែនទទួលត្រុសទៅពីពេលណាមកសប្ងាយអាសែនបើដឹកនាំស្រុកខ្មែរបើគិតថាបងប្អូនទទួលខុសត្រូវតើអាសែនវាត្រូវទទួលខុសត្រូវទេអាការបោះឆ្នោតមិនត្រឹមត្រូវនេះអាការតាមសម្លាប់គម្រាមសម្លាប់ពួកប្រឆាំងនេះវាត្រូវតែទទួលខុសត្រូវហេតុអីបានវាមិនទទួលព្រោះវាជាអ្នកកាន់អំណាចអ្នកកាន់អំណាចគេសរសេរប្រវត្តិសាស្ត្របំពុលខ្មែរខ្ញុំគិតជម្រាបទៅអញ្ចឹងហើយបានជាទឹកដីខ្មែរវាកាន់តែបាត់ព្រោះអ្នកកាន់អំណាចនឹងមិនមែនចេញមកពីឆន្ទៈខ្មែរមិនមែនបំរើប្រយោជន៍ជាតិខ្មែរទេអញ្ចឹងហើយកុំអោយគិតថាបើយើងចេះគិតថាអពុយពតទទួលខុសត្រូវយើងគួរតែចង្អុលមុខអាខ្វាក់នោះថាឯងត្រូវទទួលខុសត្រូវហើយដែលឯងចាប់ខ្មែរតរោអូនរូនបងប្អូនផាន់ផាណានោះហើយចាប់ក្មេងនៅឥណ្ឌូនេស៊ីទៀតហើយបន្តគម្រាមសម្ដាប់ខ្មែរទៀតហើយធ្វើនឹងរដ្ឋប្រហារ97ទៀតហើយទាំងមកផ្លាយសង្គ្រោះជាតិទៀតតើវាទទួលខុសត្រូវពីណាមកបងប្អូនមិនដែរគិតទេអានឹងហើយដែលទឹកដីយើងមិនចេះតែបាត់កុំអោយគិតថាឲ្យពួកអានេះទទួលខុសត្រូវយើងទទួលខុសត្រូវខ្លួនយើងគឺយើងចេញមកដេញវាខ្ញុំយល់ច្បាស់ចេញមកដេញវាយកអំណាចវិញបានទឹកដីនេះវាគង់វង្សបើមិនអញ្ចឹងទេទៅហើយខ្ញុំក៏ជម្រាបទេអញ្ចឹងហើយបានខ្ញុំថាខ្ញុំសូមបីតែខិតជាមខ្ញុំបង្កើតឲ្យតែបំរើជនផ្ដាច់ការដែលសម្លាប់ជាតិសាសន៍ខ្មែរណាមុខខ្ញុំក៏មិនឃើញដែរខ្ញុំសូមជម្រាបទៅមិនដែរទៅជេរគ្នាមួយម៉ាត់ទេខ្ញុំច្បាស់លាស់បងខ្ញុំណាតែខ្ញុំបាននិយាយហើយនិយាយទៀតបើខ្ញុំមានលទ្ធភាពដឹកនាំស្រុកខ្ញុំមិនខ្វល់ណាឯងចេញពីណាមកទេបាទខ្ញុំដាក់ទណ្ឌកម្មណាឯងណាព្រោះបើមិនចឹងទេជាតិសាសន៍ខ្មែរនឹងរលត់រលាយអស់ហើយយើងបានត្រឹមតែទឹកគណេយទេខ្ញុំការពារណាខ្ញុំមិនចង់ទឹកគណេយទេបងប្អូនខ្មែរព្រោះខ្ញុំធ្វើតែអស់ទឹកគណេយហើយដែលឈោមើលឃើញយួនសម្លាប់ខ្មែរតែខ្ញុំសូមជម្រាបខ្ញុំស្ទើរតែអស់ទឹកគណេយហើយអញ្ចឹងបងប្អូនអ្នកតស៊ូឲ្យយល់ឲ្យច្បាស់ថាអបជាជននេះជាបារបស់យួនបកាប់យួនបកើតមកសម្លាប់ខ្មែរឲ្យយល់ឲ្យច្បាស់ខ្ញុំសូមផ្ដាំទាំងអ្នកនយោបាយខ្ញុំសូមផ្ដាំខ្មែរគ្រប់មុខមជ្ឈដ្ឋានឲ្យស្គាល់ឲ្យច្បាស់បើស្គាល់មិនច្បាស់ទេការវេទនារបស់យើងនឹងឈឺចាប់នៅតែបន្តបាទសូមអរគុណលោកពូមែនតើអ្វីដែលយើងបញ្ជាក់ច្បាស់ហើយគឺយើងត្រូវតែធ្វើយ៉ាងណាទម្លាក់បកប្រជាជនឲ្យទាល់តែបាននេះជាអ្វីដែលជាសម្ដីរបស់លោកពូហើយបកប្រជាជននេះហើយគឺជាបកអាយ៉ងយួនគឺជាបកយួនដែលបង្កើតឡើងហើយក្នុងមហាចតាដើម្បីលើកទឹកដីរបស់ខ្មែរយើងអញ្ចឹងបងប្អូនទាំងអស់គ្នាទាំងប្រិយមិត្តទាំងកំពុងតែស្ដាប់ទាំងអស់គ្នាបងប្អូនជនរួមជាតិទាំងក្នុងទាំងក្រៅប្រទេសត្រូវចងចាំសម្ដីរបស់លោកពូទុកអានេះជាអ្វីដែលយើងដឹងថាអញ្ចឹងបកប្រជាជននេះគឺយើងមិនអាចទុកចិត្តបានទេជាបកដែលយួនហើយលពូសោកស្ដាយណាស់លពូសក់ទឹកភ្នែកយំដោយសារឃើញយួនសម្លាប់ខ្មែរនេះជាអ្វីមួយដែលយើងទាំងអស់គ្នាត្រូវតែតស៊ូឡើងប្រឆាំងជាមួយនឹងកាថាយួនពលរដ្ឋរាល់ថ្ងៃនេះយើងប្រឆាំងជាមួយយួនមិនមែនប្រឆាំងជាមួយខ្មែរនេះឯងទេអញ្ចឹងសងអ្វីដែលយើងធ្វើរាល់ថ្ងៃប្រឆាំងជាមួយហ៊ុនសែននេះគឺប្រឆាំងជាមួយយួនព្រោះមិនបានយើងប្រឆាំងជាមួយហ៊ុនសែនយើងថាប្រឆាំងជាមួយយួនដោយសារយួនគឺគេបំពាក់មនោគមទៅលើលោកហ៊ុនសែនលោកហ៊ុនសែនធ្វើអ្វីគឺដើម្បីយួនអញ្ចឹងយើងប្រឆាំងជាមួយហ៊ុនសែនគឺប្រឆាំងយួនព្រោះរាល់ថ្ងៃហ៊ុនសែនមិនដឹងថាខួរក្បាលរបស់គាត់នឹងគិតយ៉ាងណាទេរាល់ថ្ងៃនេះមិនហេតុអីក៏នៅតែធ្វើជាអាយ៉ងរបស់គេនៅតែតាមគេជាការយុញយងឲ្យបងមានការវិភាគមកមួយចំនួនទៅទីតតងនឹងអ្វីដែលគម្រោង CLV នឹងចេញទេព្រោះដោយសារនេះជាអ្វីមួយដែលយើងឃើញថាយួនមិនសុខចិត្តទេយួនមិនដកដាច់ខាតអានេះជាអ្វីដែលយើងឃើញឲ្យតតងនឹងព័ត៌មានមួយចំនួនបានប្រកាសនោះយួនមិនដកដាច់ខាតឥឡូវលោកពូកិច្ចនេះខ្ញុំចង់សុំសួរលោកពូមួយឥឡូវតាក់ទងនឹងនេះក៏ខ្ញុំចង់រៀបយុទ្ធនាការមួយដែរតាក់ទងនឹងគេហៅថាចង់ដេញមានបងប្អូនយើងនៅក្រៅប្រទេសមួយចំនួនចង់បង្កើតយុទ្ធនាការគេហៅថាដេញយួនណាដេញយួនឲ្យអស់ពីប្រទេសកម្ពុជាហើយរហូតដល់មានមតិមួយថាក្នុងការកំទេចអាថាអាស្ទូមិត្តភាពក្នុងប្រទេសកម្ពុជានឹងអស់បាត់ហើយចេតនាដើម្បីគេហៅថាម៉េចដើម្បីមិនគ្រប់គ្រងយួនប្រឆាំងនឹងយួនហើយដល់ពេលថាដល់ពេលដែលយើងធ្វើបែបហ្នឹងដល់ពេលហ្នឹងគឺមានថាយួនអាចថាបើធ្វើសង្គ្រាមយើងមិនស្ញាស់យួនទេយើងកងតបយើងដូចកែណោហ្នឹង
bờ lên ta bậc hang sạch đông tới tờ rom ấy cái mạ đi xón nó mộng cố nó hay ấy tờ thơ ấy nè cái hay các bạn phụ cầm pin cầm bao rom là mạ đi xón mình nay khơi như nam và trên sầm mắt tập phim xong mà dứt xong ấy căn cầm phơi hạt ấy vẫn ấy khang khang đó nó mà khơi tại bản năng hay bờ sân chơi ban sầm lật khmai nó cứ bậc cay mà đưa sầm lật khmai bản thân bảo ơi bậc cay chấm muối nó khê khang cào nó cứ mình hiên đi cứ cần lo lắng anh chắc anh chỉ ở vậy để kêu lực là alo phụ anh trang thà bậc cay chỉ chút tiền cam môi không cam đánh yuan pi không bật tiền cam chỉ ở ta dương miền dân xã ấy khác rồi có dương miền gà thập vị thị bạp na làm bay chia cầm nứt rồi có chia giúp bao làm bay chun tận đạo bao ôn chun đồng chiết có đồ chia trong phòng này làm bay đang thay ta dương tận xã làm bay đánh yuan chân pi bật tiền cam chỉ ta dương miền ở vậy khác ba lục bổ sung một chơi bạn bà ở quân trang trong sông trang sông lục ngồi anh ấy cả nhóm lực về mặt tệ muốn nhóm tha làm bay miền cái trong bang cả bọt nào bắn bờ sân na chia cầm lăng mà hai chuẩn cấm lăng mà hai chuẩn đôi cà phê ngay và buôn chỉ ca để nợ tam chỉ đèn và chia bộ luật gặp sạc ở tam tìm đọc sang thì mới cứ bờ cấm lăng mà hai chuẩn gặp ngược đôi lúc ôn miền bắc này dễ phê mua ở tên rưu cầm khai cứ chụp chia vậy đấy ai tay cấm lăng mà hai chuẩn tâu từng mù còn ai tâu mà chung đôi nghệ xìm riêng và mùi của mùi pram và mùi phương nè từ bay buồn rồi nè từ to và họ nè bây giờ bay phương cửa xa từ mà rồi cửa xa anh cư dương và là chị tại ở cầm lăng nó mù được họ cư dương ai ai chụp chị bị bố sọt ngay ní có cổng và phong sư bắt đo miền chị và ti miền chị bắt tầm bóng cư sất tại miền chụp lúc đây chứ và chụp lúc tầm bóng tại chụp lúc nó viết đôi lúc ôn miền sai việc từ mà trung mà chết mà chọc vì ọt bán từ chụp đóng đôi cầm lăng bằng là đấy khi ọt miền bắt bằng đầy lý khi ọt miền bắt bằng và tỷ tỷ khi cần để bắt xếp chế bộ rất khi ngớp tu tiền và tỷ và rớp liên nè nông mà rồi hà sập liên nè cứ kỳ tư tâm mà rồi hà sập liên nè chẳng nông mà cửa xa tư mà nè có việc cực gần đấy mà cứu xa tư tầm nịa cứ cực này đôi khi mà như mà cứu xa tư tầm nịa có việc rớp liền nịa và cầm lăng ở ban tập pi liền tự bay liền nịa cứ hôm nay bạn chỉ chuẩn đùa là dễ pi hả mùi ở tết tầm mùi khái cứ đùa là lục rồi mấy cầm lăng hai chuẩn cứ cần ai thưa ấy các bạn và tân nay chỉ dương mình vô cầm lăng hai chuẩn tự thưa tế cứ dương ăn miệng ở cả tế rồi cầm lăng hai chuẩn ai sầm rách nghĩa là tê chiết bạn nơi và tê ná có chia cầm lăng hai chuẩn tôi bây giờ nơi có riêng tôi bỗng có chia cầm lăng hai chuẩn nơi ná có cầm lăng hai chuẩn đấy tiêm tia tết sẽ đầy phiếp nâng dứt thịt thờ chẳng tập pi bên này cứ cực cực này đám bây sẽ đầy phiếp của rất nâng dứt thịt thờ sống cùng chiết cứ cực cực này và dương ác chăng bạn ơi thì cứ xong ở chọc chảnh bà kê mình chọc chảnh đấy cứ thành ca chấm hiên tí pi cứ đánh ở chảnh bà chấm hiên tí pi mình prom thế chấm hiên tí bay cứ cầm tích chào bạn bà chia bờ đất cướp cầu cướp sát tha ban sát phía có bà chia bờ đất cướp cầu sát tha ban bớt phía cứ pin nó cứ bà cần nã rất tay ơi cứ ăn ai châu tới càng càng nghĩa bạn chẳng có thể biến nó phải pru anh ấy bởi sân nay chưa cầm lăng hà chuẩn nó mù tên chấm nó môi tôi để dương việc bắt bằng cầm lăng pít đòi xa té cầm lăng bao dương để khi ông nơi mùi tháng cầm lăng bao dương cầm lăng pít một thái rập liền nè từ Malaysia rập sen nè Korea rập sen nè từ Nhật Bản rồi từ Tây Châu đến Indonesia đi đại vật tiên cro chừng dương đi tiệt biết Indonesia kia vật tiên cro trong thư tập na bị khen bị coi mũi từ coi mũi chấm nai lui và mà nghe cò nó ai hôm nay dưỡng từ si chua chẳng bán kia dưỡng băng cầm lăng pít bắt băng cầm lăng pít đôi sớm mai dưỡng nơi sông cầu chiết chả sông cung si với bắc kem lây bôi nick kia châu ruộng nóng du của chuồn sự kết cá bọt nào đây kia luôn ai kia đi kia luôn ai kia đi ai dưỡng bắt nhiều bài đây để dưỡng đào sao chơi rộp du của chuồn rộp ấy đập bay ao
យុវជនជាតំណាងយុវជនជាអ្នកសង្កេតការយុវជនជាអ្នកមើលការខុសត្រូវក្នុងការបោះឆ្នោតយុវជនជាតំណាងឲ្យកោជបពីព្រោះម៉េចអ្នកសង្កេតការរបស់បកមានទាំងមាត់មានទាំងភ្នែកមានទាំងទេជាឯសង្គមស៊ីវិលគឺមានតែភ្នែកទេមាត់អត់និយាយបានធ្វើអត់បានប្តឹងដាក់ពាក្យប្តឹងក៏អត់បានគាត់តែធ្វើជារបាយការណ៍អញ្ចឹងគឺក៏អត់យល់ទាំងឯងអញ្ចឹងបានយើងថាអ្នកនយោបាយខ្មែរគឺកំសោយបំផុតកែមលៃអីនេះប៉ុន្តែយើងមិនចង់និយាយឲ្យទៅវាប៉ះពាល់ប្រវត្តិចំណេញអានេះខ្ញុំនិយាយអញ្ចឹងយើងអ្នកនយោបាយយើងអត់ចង់និយាយប៉ះពាល់កែមលៃអត់ចង់និយាយប៉ះពាល់សង្គមស៊ីវិលទេវាអត់មានចំណេញប៉ុន្តែព្រោះយើងមើលពីការឆក់ល្វែងទៅវិញគឺគាត់មកឯងដែលអ្នកបំបែកកម្លាំងយុវជនយើងឲ្យបែកចេញពីបកនយោបាយព្រោះបកនយោបាយនេះគឺមានសិទ្ធិអំណាចសិទ្ធិអំណាចណាជ្រើសរើសអ្នកសង្កេតការគឺមានសិទ្ធិដាក់ពាក្យបណ្ដឹងមានសិទ្ធិបណ្ដឹងចន្ទឹះមានសិទ្ធិបិទកាយឡៃដោយយើងមិនចូលរួមក្នុងការបោះឆ្នោតដោយសារតែកោជបនមានលក្ខណៈមិនបិណ្ឌត្រឹមត្រូវបាទធ្វើខុសនីតិវិធីមិនបញ្ចេញតម្រង1104មិនបញ្ចេញតម្រង1202ឲ្យយើងដាក់ពាក្យបណ្ដឹងយើងអាចមានសិទ្ធិលុបចោលកាយឡៃនឹងមួយតែគាត់អត់យល់ចំណុចនេះទេគាត់ទៅជាចង់បានឯករាជ្យគាត់ជានេះឯករាជ្យគាត់មិនបាច់ទៅប៉ះពាល់បកនយោបាយអញ្ចឹងវាជាកំសោយរបស់អ្នកនយោបាយកំសោយណាកំសោយបំផុតហើយដែលខ្ញុំធ្វើការ20ឆ្នាំនឹងបកនយោបាយជាគ្រូបង្គោលមួយទៀតសម្រាប់បង្រៀនយុវជនបង្រៀនផ្នែកដាក់ពាក្យបណ្ដឹងបង្រៀនពីផ្នែករៀបស្លាកឆ្នោតបង្រៀនពីការចោះឈ្មោះបោះឆ្នោតគឺធ្វើម៉េចឲ្យក្មេងនោះខ្លាយទៅជាកោជោបមួយដល់ជំនាញចំណានតែអ្នកនយោបាយយើងជាសង្គមស៊ីវិលគាត់អត់មានអ្នកនយោបាយទេគាត់គាត់តែជាអ្នកសង្កេតការមើលខុសនឹងត្រូវហើយវាបានប្រយោជន៍ហើយដល់យើងប្តឹងចន្ទឹះផងយើងប្តឹងលាយកោជោបផងយើងប្តឹងអើយនៅឆ្នាំ2013ឃើញនេះរហូតដល់ហ៊ុនសែនចាប់តំណាងរាស20រូបជាងបង្ខំឲ្យសមរង្ស៊ីចរចាដើម្បីទទួលយកលក្ខខណ្ឌគណៈកម្មការ5និង55កៅអីសម្រាប់ឲ្យទៅជានយោបាយសន្តិនិកអីគឺថាហ៊ុនសែនចាល់កាឡាមែនទេណាពេលនោះដែលយើងរៀបចំទៅគឺហ៊ុនសែនចាល់កាឡាចាល់កាឡាគឺបង្ខំធ្វើម៉េចឲ្យសមរង្ស៊ីចរចាចឹងបានជារយៈពេលរបស់យើងធ្វើគឺវាមានគោលការណ៍តែសង្គមស៊ីវិលគាត់អត់គិតចំណុចនោះទេគឺគិតតែឯករាជ្យរបស់គាត់ទេអញ្ចឹងណាបាននិយាយអញ្ចឹងដល់ពេលបកប្រជាជនគឺគេយកគ្រូបង្រៀនមកធ្វើប្រធានការិយាល័យទាំងអស់អញ្ចឹងយើងត្រូវតែរោនិស្សិតណាសិស្សណាដែលគាត់ជំនាញដើម្បីតទល់តបាប្រឆាំងចន្ទឹះកិច្ចការដែលវាមិនប្រក្រតីក្នុងការិយាល័យគោចរបអញ្ចឹងបានជាយើងធ្វើទៅគឺវាយើងពិបាកចន្ទឹះរោណាពីព្រោះម៉េចតម្រឹមខ្ញុំរោបាន3000យុវជនយកមកព្រោះជាតំណាងអ្នកសង្កេតការធ្វើតំណាងអ្នកទៅឲ្យគឺយើងមកការិយាល័យយើងត្រូវការ2នាក់ហើយក្នុងមណ្ឌលយើងត្រូវការជាង10រូបដើម្បីមើលការខុសត្រូវអញ្ចឹងគឺយើងកិច្ចការរបស់យើងគឺឆោតណាស់តែសង្គមស៊ីវិលទេដែលគាត់ទាមទារគាត់ទៅឯករាជ្យបំបែកកម្លាំងយកទៅឯករាជ្យមនុស្សណានេះគាត់បច្ចេកបញ្ចូលឲ្យទៅជាឯករាជ្យអត់ឲ្យមកពាក់ពន្ធនឹងបកនយោបាយអញ្ចឹងបានជាបញ្ហារបស់យើងគឺវាដោះស្រាយលំបាកណាស់ហើយបើយើងនិយាយទៅថាយើងនេះវ័យប្រហាស្អប់មួយខ្ពើបមួយប៉ុន្តែយើងចង់ឲ្យជំហានប្រជាធិបតេយ្យយើងចង់ឲ្យការបោះឆ្នោតរបស់យើងមានសក្តានុពលយើងចង់ឲ្យបកនយោបាយនោះគឺជាបកនយោបាយប្រកួតប្រជែងត្រឹមត្រូវពិតប្រាកដតែគាត់ទៅជាធ្វើលាញ់បខញទៅដូចខេមរៈស្នាឯងនាំទៅឯងពីណាផ្លំភ្លើងផ្លំផ្សែងឯណាទៅទៀតចឹងយុវជនរឹបមើលនេះដែលវាត្រូវបំបែកយកកម្លាំងទៅចោលទៅទេទៅហើយទៅខាងនេះក៏ទៅទេទៅហើយយើងនេះគឺលំបាកព្រោះយើងអ្នកប្រឈមមុខហើយសប្តាហ៍ថ្ងៃគឺមិនសម្លាប់តែប៉ះប្រឆាំងទេគេសម្លាប់ទាំងអស់ទៅហើយទាំងសង្គមស៊ីវិលទាំងអាស្រ័យគឺវាលលាយលួតទាំងអាសាពលរដ្ឋទាំងស្អីតាំងពីខឹមសម្បូរខឹមអុយឃើញនេះដែលអ្នកចង់រស់ជាឯករាជ្យជាអ្នកសាពលរដ្ឋឯករាជ្យហ្នឹងកុំចង់ឯករាជ្យជាមួយប្រជាជនមើលបកប្រជាជនឲ្យច្បាស់បកប្រជាជនគឺជាបកឃាតករខ្ញុំនិយាយចំមកទោះបីអក្សរាអញ្ញាធោអត្រាក៏ដោយមកប្រឈមមុខខ្ញុំគឺខ្ញុំប្រាប់ហើយបើនេះឯងធ្វើត្រឹមត្រូវនេះឯងមិនអាចបណ្ដេញនេះឯងមិនអាចទៅរុះរើនេះឯងមិនអាចទៅរឹបអូសយកទ្រព្យសម្បត្តិប្រជាពលរដ្ឋទេបើពីនេះឯងនេះមិនគោរពច្បាប់សិតឲ្យទៅដកហូតភៀសសម្បែងទ្រព្យសម្បត្តិរបស់ប្រជាពលរដ្ឋហើយគាត់ភូមិឃុំរបស់គាត់តាំងពី3000ឆ្នាំមកមុនប្រតានអង្គរទៀតយកមកថាគាត់រស់នៅខុសច្បាប់
អានឹងគឺយើងតែងតែចូលរួមចន្ទឹះឆ្លោះដាក់មេតវីដាក់រុយចង្វាងថាវារឿងយើងខ្ញុំធ្វើច្រើនណាស់ក្នុងរយៈពេល20ឆ្នាំខ្ញុំដើរចេញពីបកជីវជនមកខ្ញុំចូលបកសំរងស៊ីខ្ញុំកាន់ខាងសេវាកម្មវិវាទសាធារណៈនេះគឺថាតាំងពីគ្រោះថ្នាក់ចរាចរណ៍ទៅដល់ខ្ញុំជួយដោះស្រាយអំពីយុតិធធសង្គមប៉ុន្តែភាកច្រើនខ្មែរយើងអត់ចង់បានយុតិធធសង្គមទេចង់បានឯករាជ្យតែអញចានេះយើងនិយាយឲ្យអស់ក្នុងនេះគឺយើងមិនចង់បីបហាទេតែយើងគិតទៅបញ្ជាក់លក្ខណៈដែលការឆក់ល្វែងរបស់អ្នកនយោបាយការខ្វះខាតអំពីបញ្ញាជនរបស់យើងដែលមិនគិតគូរដល់លក្ខណៈគុណធម៌យុត្តិធម៌និងសិលធម៌អត់គិតចង់តែអញអញនិយមបាននិយមគំនិតអញនិយមអញ្ចឹងបានជាកិច្ចការរបស់យើងភាកច្រើនគឺវាអត់បានល្អទាំងអស់ដោយខ្ញុំវិផែនការអញ្ចឹងគឺធ្វើម៉េចបាក់សង្គ្រោះជាតិខេតណាដែលមានមកអីទុកចោលមិនបាច់តែប្រគួតប្រជែងនេះគឺតែដល់មានតំណាងមួយគឺម៉េចឲ្យឈោឈោជាឈ្មោះនៅតំណាងខេតណាដែលមានមួយក៏អីតែខេតណាចាប់ពី3ក៏អីទៅ5ក៏អីគឺសម្រុកវាយយល់មកយកខេតធំធំអញ្ចឹងបានជាយើងទទួលបានលទ្ធផលល្អប្រសើរគឺខេតណាដែលច្រើនក៏អីគឺយើងវាយសម្រុកយកខេតច្រើនក៏អីដើម្បីឲ្យមានសម្លេងនៅក្នុងគេហៅមេទៀបជួរមុខមេទៀបជួរមុខគឺជាអង្គសភាដែលជាអង្គសភាឯងដែលជាយករបាយការណ៍ពីថ្នាក់មូលដ្ឋានទៅលើកទៅវិញ្ញាណនៅអង្គសភាបាទហ្នឹងគឺយើងតែងជួយការងារតំណាងរាស្ត្រគឺគ្រប់ច្រកអំពីការសពតអង្គរវិស័យទេសចរការធ្លាក់ចុះការកើនឡើងការរំលោភបំពានសិទ្ធិគឺយើងធ្វើរបាយការណ៍ឲ្យតំណាងរាស្ត្រតំណាងរាស្ត្រគឺគាត់មានឱកាសយកទៅជជែកលើកឡើងអំពីនេះចឹងបានគណៈបកប្រជាជនវាទឿនឹងយើងគឺចាប់ផ្ដើមកតិចជើងក្រោមនេះគឺវាតែជាកម្លាំងពិតកម្លាំងស្រួចគេហៅថាបញ្ជាការមូលដ្ឋានគាត់ធម្មតាដូចហ៊ុនសំពេចអត់មានបញ្ជាការមូលដ្ឋានអត់ឃុំអត់ភូមិអត់ឃុំអញ្ចឹងអត់ទៅរួចទេអញ្ចឹងគណៈបកតំណាងស៊ីគណៈបកប្រជាជាតិគឺមានគ្រឹះភូមិឃុំទៅគឺអញ្ចឹងហើយគឺសភាជាន់ទាបរបស់ឃុំសង្កាត់នឹងសភាជាន់ខ្ពស់របស់អង្គសភាគឺអាចសហការគ្នាដើម្បីធ្វើការនៅក្នុងមូលដ្ឋានបានអញ្ចឹងបានជាបញ្ហារបស់យើងគឺវានៅត្រង់សង្គមស៊ីវិលដែលគាត់អត់យល់គាត់ចង់អញ្ញនិយមអញ្ចឹងហើយវាមិនអាចទទួលលទ្ធផលបានទេបាទអញ្ចឹងយើងនិយាយតែខេមរៈសាមួយយកមនុស្សប្រមាណជាង 100,000 នាក់ទៅផ្លុំភ្លើងនៅភ្នំកលែនបានប្រយោជន៍អីវីវូវីវូបាទគោស៊ីស្រូវចង្ការអស់លីងអញ្ចឹងបានជាបញ្ហារបស់យើងវាគឺគណៈបាជនគេប្រសពបំបែកបាទគេបំបែកជា9ក្រុមដែលខ្ញុំនៅធ្វើការគេបំបែកជា9ក្រុមខណ្ឌវាសនាមួយក្រុមទៅខណ្ឌកំឡៃមួយក្រុមទៅខាងគុំស៊ីវិលនឹងមួយក្រុមទៅខាងមេដាធម្មជាតិគេមួយក្រុមទៅឆាយអាកម្លាំងពិតប្រយុទ្ធក្នុងការបោះឆ្នោតរបស់បកនយោបាយគឺយើងស្រួយស្ដាងចេះបាទខ្ញុំច្បាស់ខ្ញុំអរគុណច្រើនបាទសូមហើយប៉ុណ្ណោះតាមប្រកបវាការយើងអរគុណលោកពូមែនតើអ្វីដែលលោកពូបានបកស្រាយតកតងនឹងគោលនយោបាយរបស់គណៈបកប្រជាជនក្នុងការបំបែកកម្លាំងយុវជននេះគឺយើងអាចដឹងដែរអានឹងជាអ្វីមួយដែលបងប្អូនទាំងអស់គ្នាគឺត្រូវតែដឹងព្រោះនេះវាជាល្បិចស្វោក្រោកក្នុងការបំបែកកម្លាំងស្នូលកម្លាំងធំកម្លាំងយុវជននឹងជាកម្លាំងមួយដែលយើងគិតថារឹងមាំមែនតើឥឡូវនេះកម្លាំងនៅកូរ៉េនិងជប៉ុនយើងគិតថាជាកម្លាំងមួយដែលស្នូលខ្លាំងមែនតើហើយមានបងប្អូនរបស់យើងមួយចំនួនគឺសុបាយចិត្តនៅពេលដែលយុវជននឹងគាត់ដើមយល់ដឹងហើយគាត់ចាប់ដើមមានកម្លាំងគេហៅថាតស៊ូណាឥឡូវលោកពូមានកម្រិតមិនដែរតកតងនឹងយុវជនរបស់យើងសម័យបច្ចុប្បន្ននេះតកតងនឹងគេហៅថាយុវជនដើម្បីគេហៅថាស្រឡាញ់ទឹកដីស្រឡាញ់ជាតិតើយើងគួរបណ្ដុះយុវជនយ៉ាងម៉េចដើម្បីឲ្យគាត់មកងាកមកស្រឡាញ់ជាតិអាកថាប្រះចាកពីគ្រឿងស្រវឹងឲ្យកោះកំប៉ុងកោះអីណាទៅមើលឯណាតារាចម្រៀង